ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់ការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានដោយសំឧត្តមរដ្ឋាភិបាលកម្ពុជាបំពាក់មេដៃមាសឲ្យបុគ្គលដែលរំដោះលោកគ្រីម៉ាស់ផលពីសំណាញ់ច្បាប់អាមេរិកអាញាធរខេត្តប្រសេះអនុតម្រូវឲ្យក្រុមហ៊ុនយូណានជីងចែនកាយថ្មចេញពីឆ្នេរសមុទ្រអូត្រេសរដ្ឋបាលខេត្តព្រៃវែងគម្រាមចាត់វិធានការច្បាប់ដល់ម្ចាស់អាជីវកម្មណាដែលឲ្យសិស្សសាលាប្រមូលផ្ដុំគ្នានៅទីតាំងខ្លួនក្នុងមួយខែឧសភាឆ្នាំ2024ថៃបណ្ដេញពលករខ្មែរខុសច្បាប់ជាង600នាក់តាមច្រកព្រំដែនប៉ោយប៉ែតគណៈកម្មការស៊ើបអង្កេតនៃអង្គការសហប្រជាជាតិចោទអ៊ីស្រាអែលពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកូនប្រុសប្រធាននាយកប្រតិភូអាមេរិកត្រូវតុលាការកាត់ក្តីថាមានទោសចំពោះបទល្មើសកាន់កាប់អាវុធខុសច្បាប់ការសិក្សាបង្ហាញថាឆ្នាំ2023ជាឆ្នាំដែលកើតមានចំនួនប្រដាប់អាវុធច្រើនបំផុតគិតចាប់ពីសង្គ្រាមលោកលើកទី2នៅបែកឡាំងលោកស្លិនស្គីអំពាវនាវរកសភាវុធដើម្បីប្រយុទ្ធទល់នឹងគ្រាប់មីស៊ីលរុស្ស៊ីរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យជូនមេដាយមាសការងារឲ្យបុគ្គល3រូបដែលបានស្វែងរកយុត្តិធម៌ដោយជោគជ័យជូនមន្ត្រីរាជការខ្មែរនៅក្នុងអនុក្រឹត្យចុះថ្ងៃទី8ខែឧសភាឆ្នាំ2024ដែលវិទ្យុបារាំងអន្តរជាតិ AFE ទើបទទួលបានបុគ្គល3រូបនោះរួមមានមេធាវីអាមេរិក2រូបនិងលេខាធិការទី2នៃស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកបុគ្គលទាំង3នាក់នេះបានជួយរំដោះលោកគ្រីម៉ាផលដែលជាប្រធាននាយកដ្ឋានសត្វព្រៃនិងជីវៈចម្រុះនៅក្រសួងកសិកម្មពីសំណាញ់ច្បាប់អាមេរិកក្នុងបទចោទប្រកាន់សំណុំរឿងផ្សំគំនិតរត់ពន្ធស្វាក្តាមចូលសហរដ្ឋអាមេរិកនិងដែលលោកបានមកដល់កម្ពុជាវិញកាលពីខែមិនិលឆ្នាំ2024រីកាលំអិតបន្តដោយអៅស្រីពេជ្រលេខាធិការទី2នៃស្ថានអយ្យកៈរាជទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកហ៊ុនឧសភានិងមេធាវីអាមេរិក២រូបគឺលោក Mark McDougall និងលោកស្រី Stacy Mitchell ត្រូវបានរដ្ឋាភិបាលកម្ពុជាសម្រេចបំពាក់ឲ្យនៅមេដៃមាសការងារតាមអនុក្រឹត្យចុះថ្ងៃទី8ខែឧសភាឆ្នាំ2024ការសម្រេចបំពាក់មេដៃមាសការងារឲ្យបុគ្គលទាំង3រូបដោយសារតែពួកគេបានស្វែងរកយុត្តិធម៌ដោយជោគជ័យជូនមន្ត្រីរាជការខ្មែររដ្ឋាភិបាលកម្ពុជាតាមរយៈអ្នកនាំពាក្យលោកប៉ែនបូណាបានពន្យល់បន្ថែមដោយយោងតាមព្រះរាជក្រឹត្យកម្ពុជាថាការបំពាក់មេដៃការងាររបស់រដ្ឋាភិបាលធ្វើឡើងសម្រាប់បុគ្គលដែលមានថ្វីដៃក្នុងការងាររដ្ឋបាលឬក្នុងវិស័យឯកជននឹងថាមេដៃការងាររបស់រដ្ឋាភិបាលមាន3ថ្នាក់គឺមាសប្រាក់និងសំរិទ្ធដែលផ្ដល់ជូនដោយមិនកំណត់ជាតិសាសន៍របស់បុគ្គលឡើយលោក Mark McDougall និងលោកស្រី Stacy Mitchell ដែលជាមេធាវីអាមេរិកជាអ្នកបម្រើការឲ្យក្រុមហ៊ុនផ្ដល់សេវាច្បាប់ក្រៅស្រុកមួយឈ្មោះ Akin មេធាវីអាមេរិកទាំងពីររូបនេះជាបុគ្គលសំខាន់ដែលបានចូលរួមតតាំងក្តីឲ្យលោក Grimas Paul ប្រធាននាយកដ្ឋានសត្វព្រៃនិងជីវៈចម្រុះនៅក្រសួងកសិកម្មកម្ពុជាដែលអាមេរិកបានចាប់ខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2022ក្រោមបទចោទប្រកាន់ក្នុងសំណុំរឿងសមគំនិតរត់ពន្ធសត្វស្វាក្តាមទៅកាន់អាមេរិកបន្ទាប់ពីបានតតាំងក្តីជាង1ឆ្នាំតុលាការអាមេរិកក្នុងរដ្ឋ Florida សម្រាប់ក្នុងថ្ងៃទី22មីនាឆ្នាំ2024ឲ្យលោក Grimas Paul រួចពីការចាត់ប្រកាន់ដោះលែងឲ្យមានសេរីភាពនិងបានមកដល់ប្រទេសកម្ពុជានៅថ្ងៃទី25មីនាសូមរំលឹកថាការដែលតុលាការអាមេរិកបានសម្រេចលើកលែងការចាត់ប្រកាន់លើលោក Grimas Paul ក្នុងបទជួញដូរស្វាក្តាមដោយសារតែតុលាការមិនបានរកឃើញភស្តុតាងគ្រប់គ្រាន់សម្រាប់ដាក់បន្ទុកលោក Grimas Paul តែអង្គការអន្តរជាតិ PETA ដែលបានតាមដានរឿងក្តីនេះបានលើកឡើងថាត្បិតគ្មានភស្តុតាងដាក់បន្ទុកលើ
លោកគ្រីម៉ាសផលក៏ដោយក៏តុលាការអាមេរិកមានភស្តុតាងច្រើនដែលបានលាតត្រដាងពីអំពើពុករលួយជាប្រព័ន្ធរបស់មន្ត្រីខ្មែរដែលខុបខិតជាមួយមន្ទីរពិសោធន៍ក្នុងការរត់ពន្ធស្វាក្តាមខុសច្បាប់ចេញពីកម្ពុជាចំណែកកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅរដ្ឋបាលខេត្តព្រះសីហនុបានសម្រេចផ្អាកជាបណ្ដោះអាសន្ននៅការដ្ឋានសាងសង់របស់ក្រុមហ៊ុន Yunnan Jingchen ដែលបានចាក់ថ្មចូលទៅក្នុងសមុទ្រនៅតាមបណ្ដោយឆ្នេរអូត្រេសការផ្អាកជាបណ្ដោះអាសន្ននេះធ្វើឡើងក្រោយអភិបាលរងខេត្តព្រះសីហនុលោកអ៊ីសុកលេងចុះពិនិត្យទីតាំងសាងសង់ខាងលើនិងបន្ទាប់ពីមានប្រតិកម្មយ៉ាងប្រងព្រឹត្តពីសាធារណជនពិសេសភ្ញៀវទេសចរទន្ទឹមនឹងការផ្អាកជាបណ្ដោះអាសន្ននេះរដ្ឋបាលខេត្តព្រះសីហនុក៏តម្រូវឲ្យក្រុមហ៊ុន Yunnan Jingcheng កែថ្មចេញពីឆ្នេរសមុទ្រនិងត្រូវជួសជុលផ្លូវក្រានីតឲ្យបានស្អាតដូចដើមវិញលោកឡុងឌីម៉ង់អភិបាលរងខេត្តព្រះសីហនុបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ FE នៅរសៀលថ្ងៃទី12ខែមិថុនាថាក្រុមហ៊ុន Yunnan Jingchen Co Ltd ពុំមានលិខិតអនុញ្ញាតឲ្យបើកការដ្ឋានសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រនៅតាមបណ្ដោយឆ្នេរសមុទ្រអូត្រេសឡើយតាមលោកឌីម៉ង់ក្រុមហ៊ុននេះទើបទទួលបានការគាំទ្រជាគម្រោងអភិវឌ្ឍល្អពីរដ្ឋាភិបាលខេត្តពោលមិនមែនជាការអនុញ្ញាតឲ្យសាងសង់នៅឡើយទេអភិបាលរងខេត្តព្រះសីហនុរូបដដានេះបន្តថារដ្ឋាភិបាលខេត្តបានសម្រេចផ្អាកជាបន្តអាសន្នមិនឲ្យក្រុមហ៊ុនបន្តការសាងសង់និងតម្រូវឲ្យក្រុមហ៊ុនទៅស្នើសុំគោលការណ៍ពីរដ្ឋាភិបាលក្នុងការអភិវឌ្ឍលើដីឆ្នេរតែលោកឡុងឌីម៉ង់ទទួលស្គាល់ថាគម្រោងអភិវឌ្ឍនេះជាផលិតផលទេសចរមួយដែលអាចជួយទាក់ទាញភ្ញៀវទេសចរទៅលេងកំសាន្តក្នុងខេត្តព្រះសីហនុបានច្រើនជាងមុនសូមជម្រាបជូនថាកាលពីថ្ងៃទី8ខែឧសភាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានចេញលិខិតឯកភាពលើសំណើសុំអនុញ្ញាតការសាងសង់អាងតន្ត្រីបាញ់ទឹកទំហំជាង 8.61200 ម៉ែត្រក្រឡានិងរបាំងការពាររលកសមុទ្រប្រវែងជាង 42,000 ម៉ែត្ររបស់ក្រុមហ៊ុន Yunnan Jingchen តែលិខិតនេះពុំមែនជាលិខិតផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនសាងសង់ទេពោលគឺជាលិខិតដែលក្រសួងរៀបចំដែនដីតម្រូវឲ្យតំណាងក្រុមហ៊ុន Yunnan ត្រូវស្នើសុំកិច្ចសហការពីមន្ទីររៀបចំដែនដីខេត្តជាបន្តទៀតការងារដែលក្រុមហ៊ុនត្រូវសហការជាមួយមន្ទីររៀបចំដែនដីខេត្តគឺការកំណត់ទីតាំងសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រឲ្យបានច្បាស់លាស់រួមនឹងស្នើសុំលិខិតអនុញ្ញាតសាងសង់បន្ថែមពីនេះក្រុមហ៊ុនក៏ត្រូវសិក្សាពីផលប៉ះពាល់ផ្នែកបរិស្ថាននិងសិក្សាពីគម្រោងប្លង់ឲ្យបានត្រឹមត្រូវស្របតាមលក្ខណៈបច្ចេកទេសរួមនឹងអត្តសញ្ញាណល្អឯកដោយផ្ដល់សោភ័ណភាពដល់តំបន់ឆ្នេរសមុទ្រសម្រាប់ទាក់ទាញភ្ញៀវទេសចរគួរបញ្ជាក់ថាតំបន់ឆ្នេរដែលក្រុមហ៊ុន Yunnan Jingchen Co Ltd បានចាក់ថ្មចូលនិងពង្រាយថ្មស្ថិតនៅក្នុងភូមិ6សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុនៅថ្ងៃទី11ខែមិថុនាឆ្នាំ2024រដ្ឋបាលខេត្តព្រៃវែងបានចេញមកប្រមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះម្ចាស់អាជីវកម្មណាដែលអនុញ្ញាតឲ្យយុវជននិងក្រុមក្មេងសិស្សសាលាប្រមូលផ្ដុំគ្នានៅតាមទីតាំងរបស់ខ្លួនការប្រមានបែបនេះគឺបន្ទាប់ពីអាជ្ញាធរខេត្តសង្កេតឃើញបាតុភិបអវិជ្ជមានរបស់ក្រុមយុវជនមួយចំនួននាំគ្នាកិច្ចសាលាទៅប្រមូលផ្ដុំគ្នានៅតាមម៉ាតក្លឹបបាល់ទាត់និងកន្លែងកំសាន្តនានាដើម្បីលេងទូរស័ព្ទជក់បារីអេឡិចត្រូនិកនិងប្រើប្រាស់គ្រឿងញៀនជាដើមសូមស្ដាប់ព័ត៌មានលម្អិតរបស់មុនច័ន្ទនៅចំពោះមុខវិធានការទប់ស្កាត់ក្មេងទំនើងក្នុងមូលដ្ឋានរដ្ឋបាលខេត្តព្រៃវែងបញ្ជាក់ក្នុងសេចក្តីណែនាំថាអាជ្ញាធរនឹងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងម៉ឺងម៉ាត់ចំពោះទីតាំងអាជីវកម្មណាដែលមិនសហការឬលាក់បាំងឲ្យមានសកម្មភាពប្រមូលផ្ដុំរបស់សិស្សានុសិស្សនៅទីតាំងរបស់ខ្លួនទោះស្ថិតក្រោមរូបភាពបែបណាក៏ដោយ
ក្រៅតែពីការប្រមានដល់ម្ចាស់អាជីវកម្មរដ្ឋបាលខេត្តព្រៃវែងក៏តម្រូវឲ្យមន្ត្រីពាក់ព័ន្ធទាំងអស់ចុះផ្សព្វផ្សាយគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពជូនដល់សិស្សានុសិស្សគ្រប់សាលារៀនម្ចាស់អាជីវកម្មនិងកន្លែងកំសាន្តនានាដើម្បីទប់ស្កាត់បាតុភូតអសកម្មរបស់សិស្សានុសិស្សនៅតាមទីតាំងអាជីវកម្មនានាលុបបំបាត់ក្មេងទំនើងលបែងស៊ីសងខុសច្បាប់បញ្ហាគ្រឿងញៀននិងបទល្មើសគ្រប់ប្រភេទបើតាមសេចក្តីណែនាំដដែលគ្រប់គ្រឹះស្ថានសិក្សារដ្ឋនិងឯកជនត្រូវបន្តធ្វើការជាមួយអាជ្ញាធរមូលដ្ឋានអាណាព្យាបាលសិស្សនិងសហគមន៍ក្នុងការចូលរួមទប់ស្កាត់អវត្តមានរបស់សិស្សនិងថាស្ថាប័នអប់រំទាំងអស់ទៀតសោតត្រូវបន្តពង្រឹងវត្តមានរបស់សិស្សសម្ដៅចូលរួមលុបបំបាត់សកម្មភាពអសកម្មសិស្សពិសេសគ្មានការលើកលែងនិងបន្ធូរបន្ថយចំពោះក្រុមក្មេងទំនើងសូមបញ្ជាក់ថាការដាក់ចេញវិធានការទប់ស្កាត់ចំពោះសកម្មភាពរបស់យុវជននិងសិស្សានុសិស្សទាំងនេះគឺដើម្បីជួយតម្រង់ទិសការពារអាយុជីវិតនិងទ្រព្យសម្បត្តិទាំងអ្នកបង្កនិងអ្នករងគ្រោះការពារឪពុកម្ដាយនិងក្រុមគ្រួសារពិសេសជួយសង្គមនិងប្រជាជនកុំឲ្យរស់នៅក្នុងភាពភ័យខ្លាចគួររំលឹកថាគិតត្រឹមថ្ងៃទី9ខែមិថុនាឆ្នាំ2024សមត្ថកិច្ចបានបង្ក្រាបនិងឃាត់ខ្លួនក្មេងទំនើងសរុបប្រមាណជាង764នាក់នៅទូទាំងរាជធានីខេត្តនេះបតាមអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបានប្រកាសនៅថ្ងៃទី12ឧសភានេះថាក្នុងមួយខែឧសភាឆ្នាំ2024នេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករខ្មែរខុសច្បាប់មកប្រទេសកម្ពុជាវិញជាង600នាក់ក្នុងនោះមានជិត300នាក់ជាស្ត្រីនិងកុមារក្រៅពីនេះអាជ្ញាធរថៃក៏បានបញ្ជូនមកកម្ពុជានៅសាកសពពលករខ្មែរចំនួន13នាក់ដែលបានស្លាប់នៅក្នុងប្រទេសថៃផងដែរលំអិតព័ត៌មានបន្តដោយអៅស្រីពេជ្រទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបានចេញសេចក្តីប្រកាសព័ត៌មានដោយបញ្ជាក់ថានៅក្នុងខែឧសភាឆ្នាំ2024កន្លងទៅអាជ្ញាធរថៃបានចាប់បញ្ជូនពលករខ្មែរដែលលួចឆ្លងដែនខុសច្បាប់ដោយសារចាញ់បោកមេខ្យល់ចំនួន632នាក់ក្នុងនោះមានស្ត្រី217នាក់និងកុមារ80នាក់មកប្រទេសកម្ពុជាវិញតាមសេចក្តីប្រកាសព័ត៌មានដដែលពលករខុសច្បាប់ទាំងជាង600នាក់ត្រូវបានបញ្ជូនបន្តទៅមជ្ឈមណ្ឌលសំចតក្រុងប៉ោយប៉ែតដើម្បីអប់រំពួកគេមុននឹងបញ្ជូនឲ្យត្រឡប់ទៅលំនៅឋានរៀងៗខ្លួនក្រៅពីពលករខ្មែរនៅមានជីវិតអាជ្ញាធរថៃក៏បានបញ្ជូនមកឲ្យកម្ពុជានៅសពពលករខ្មែរដែលបានស្លាប់នៅប្រទេសថៃចំនួន13នាក់ក្នុងនោះមាន6នាក់ស្លាប់ដោយសារជំងឺនិង7នាក់ទៀតស្លាប់ដោយសារចងកខ្ចលកនិងឃាតកម្មបាញ់សម្លាប់ទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតអះអាងថាសមត្ថកិច្ចជំនាញគ្រប់ផ្នែកដែលបំពេញការងារប្រចាំថ្ងៃនៅច្រកទ្វារបានសហការសម្របសម្រួលនិងដោះស្រាយរាល់បញ្ហាឆ្លងដែនជាមួយអាជ្ញាធរថៃនិងស្ថានអគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវប្រទេសថៃលោកឌីទេហូយ៉ាប្រធានកម្មវិធីប្រឆាំងការជួញដូរមនុស្សនិងទេសន្តិប្រវេសនៅអង្គការសង្ត្រាល់ចាត់ទុករបាយការណ៍របស់ទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតនេះថាជាការឆ្លោះបញ្ចាំងពីទិដ្ឋភាពពិតដែលពលករខ្មែរកំពុងប្រឈមលោកឌីទេហូយ៉ាមើលឃើញថាបញ្ហាប្រឈមរបស់ពលករខ្មែរមានដូចជាកង្វះព័ត៌មានស្ដីពីចំណាក់ស្រុកនិងដំណើរការនីតិវិធីច្បាប់ស្មុគស្មាញដែលត្រូវចំណាយពេលវេលានិងលុយកាក់ច្រើនដើម្បីដោះស្រាយបញ្ហាតោប្រវេនីលោកឌីទេហូយ៉ាឲ្យជាយល់ថាការផ្សព្វផ្សាយការយកយល់និងសម្របសម្រួលដំណើរការនីតិវិធីច្បាប់ជារឿងចាំបាច់ណាស់បើតាមទួលេខរបស់មជ្ឈមណ្ឌលសង្ត្រាល់ពលករខ្មែរកំពុងធ្វើការនៅក្រៅប្រទេស
សមានចំនួនប្រហែល2លាន400,000នាក់តែបើផ្អែកតាមរបាយការណ៍របស់ក្រសួងកាងារកាលពីឆ្នាំ2023វិញមានពលករខ្មែរចំនួន1លាន300,000នាក់ធ្វើការនៅប្រទេសថៃកូរ៉េខាងត្បូងជប៉ុនម៉ាឡេស៊ីហុងកុងសិង្ហបុរីនិងប្រទេសមួយចំនួនទៀតគណៈកម្មការស៊ើបអង្កេតមួយនៃអង្គការសហប្រជាជាតិបានចេញផ្សាយរបាយការណ៍ចោទប្រកាន់អ៊ីស្រាអែលពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិព្រមទាំងចោទក្រុមហាម៉ាស់និងក្រុមប្រដាប់អាវុធប៉ាឡេស្ទីនជាច្រើនក្រុមទៀតពីបទឧក្រិដ្ឋកម្មសង្គ្រាមក្រៅពីបានរន្ធន់ហៅឲ្យអ៊ីស្រាអែលបិទបញ្ចប់សង្គ្រាមនៅហ្គាហ្សាគណៈកម្មការអង្គការសហប្រជាជាតិនេះបានប្រាប់ទៅហាម៉ាស់ថាត្រូវតែដោះលែងចំណាត់ខ្មាំងទាំងអស់មកវិញមកពិសីជូនពរដែលមានលំអិតគណៈកម្មការស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិទើបតែបានចេញរបាយការណ៍មួយនៅថ្ងៃទី12មិថុនាសន្និដ្ឋានចោទអ៊ីស្រាអែលថាបានធ្វើអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិជាអំពើដែលមានជាអាតការសម្លាប់រង្គាលការធ្វើឃាតការធ្វើទុកបុកម្នេញដោយសម្ដៅទៅលើមនុស្សប្រុសនិងក្មេងប្រុសប៉ាឡេស្ទីនការចាប់បញ្ជូនខ្លួនដោយបង្ខំអំពើទរណកម្មព្រមទាំងការធ្វើបាបដោយគ្មានមនុស្សធម៌ច្រើនទម្រង់ទៀតលោកស្រីអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំនៅអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវបានប្រតិកម្មភ្លាមៗចោទថាគណៈកម្មការនេះបានធ្វើការរើសអើងជាលក្ខណៈប្រព័ន្ធមកលើអ៊ីស្រាអែលគួររំលឹកថាគណៈកម្មការស៊ើបអង្កេតនេះត្រូវបានបង្កើតឡើងនៅឆ្នាំ2021ដោយក្រុមប្រឹក្សាសិទ្ធិមនុស្សដើម្បីស៊ើបអង្កេតលើករណីរំលោភបំពានសិទ្ធិមនុស្សទាំងឡាយដែលបានកើតឡើងនៅលើទឹកដីប៉ាឡេស្ទីននិងដែនដីដែលអ៊ីស្រាអែលដាក់អាណានិគមគណៈកម្មការនេះក៏មានសមត្ថកិច្ចស្រាវជ្រាវលំអិតដែរអំពីមូលហេតុឬគល់នៃជម្លោះរ៉ាំរ៉ៃរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបច្ចុប្បន្នគណៈកម្មការនេះដឹកនាំដោយលោកស្រីណាវីពីឡៃអតីតឧត្តមស្នងការសិទ្ធិមនុស្សនឹងជាអតីតចៅក្រមនៃតុលាការព្រហ្មទណ្ឌអន្តរជាតិសូមបញ្ជាក់ថាយោងតាមអង្គការសហប្រជាជាតិឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិខុសពីអំពើឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ព្រោះវាមិនសំដៅដល់ការសម្លាប់រង្គាលទៅលើក្រុមជាតិសាសន៍ណាមួយដោយចំពោះនោះទីតែគេអាចចាត់ទុកបានថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិគឺទោះតែវាត្រូវបានប្រព្រឹត្តឡើងក្នុងទ្រង់ទ្រាយធំហើយដែលខុសពីឧក្រិដ្ឋកម្មសង្គ្រាមដែលគ្រាន់តែជាអំពើមួយដាច់ដោយឡែកគណៈកម្មការបានចោទថាអ៊ីស្រាអែលបានរារាំងក្រុមការងារស៊ើបអង្កេតមិនឲ្យចុះទៅដល់ផ្ទាល់នៅតាមតំបន់ដែលអ៊ីស្រាអែលដាក់អាណានិគមរបាយការណ៍ខាងលើបានផ្អែកលើសម្ដីសក្ខីកម្មរបស់សាក់សីជាច្រើនអ្នកដែលក្រុមស៊ើបអង្កេតបានជួបពីចម្ងាយនិងបានជួបដោយផ្ទាល់នៅទួគីនិងអេស៊ីបជាដើមនិងដោយផ្អែកលើឯកសារនានាមានដូចជារបាយការណ៍ពេទ្យជំនាញកសល់វិច័យព្រមទាំងរូបភាពផ្កាយរណបផងក្រៅពីចោទអ៊ីស្រាអែលគណៈកម្មការស៊ើបអង្កេតនេះបានចោទក្រុមហាម៉ាស់និងក្រុមប្រដាប់អាវុធប៉ាឡេស្ទីនចំនួន6ក្រុមទៀតពីបទឧក្រិដ្ឋកម្មសង្គ្រាមថ្ងៃទី7តុលាឆ្នាំ2023ក្រុមប្រដាប់អាវុធប៉ាឡេស្ទីនទាំងនេះបានបើកប្រតិបត្តិការចូលក្នុងទឹកដីអ៊ីស្រាអែលសម្លាប់មនុស្សយ៉ាងសាហាវចំនួនប្រមាណ 1,200 នាក់ធ្វើទរណកម្មរំលោភសិទ្ធិសន្តិវៈនិងបានចាប់ចំណាប់ខ្មាំងចំនួន251នាក់យកទៅហ្គាហ្សាបច្ចុប្បន្ននៅមានចំណាប់ខ្មាំងចំនួន116នាក់ដែលស្ថិតនៅក្នុងដៃរបស់ក្រុមហាម៉ាស់ក្នុងនោះមាន41នាក់ដែលត្រូវគេជឿថាបានស្លាប់ទៅហើយនៅក្នុងលិខិតប្រកាសលោកស្រីណាវីពីឡៃប្រធានគណៈកម្មការស៊ើបអង្កេតរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សបានអំពាវនាវឲ្យអ៊ីស្រាអែលត្រូវតែបិទបញ្ចប់សង្គ្រាមនៅហ្គាហ្សាជាបន្ទាន់ចំណែកក្រុមហាម៉ាស់ប៉ាឡេស្ទីនវិញត្រូវតែឈប់បាញ់គ្រាប់រ៉ុកកែតមកលើអ៊ីស្រាអែលហើយត្រូវតែដោះលែងចំណាប់ខ្មាំងទាំងអស់ដោយគ្មានលក្ខខណ្ឌព្រោះការចាប់ចំណាប់ខ្មាំងគឺជាឧក្រិដ្ឋកម្មសង្គ្រាម
លោកស្រីបានបន្ថែមថាមតិយោបាយតែមួយគត់ដើម្បីឈានទៅបិទបញ្ចប់អំពើហិង្សាកັບសម្រាប់គ្នាទៅវិញទៅមកមិនចេះចប់មិនចេះហើយនេះគឺមានតែការធានាឲ្យមានការគោរពច្បាប់អន្តរជាតិឲ្យបានម៉ត់ចត់បំផុតកូនប្រុសរបស់លោកប្រធានាធិបតីអាមេរិកលោក Hunter Biden ត្រូវតុលាការរដ្ឋសហព័ន្ធកាត់ក្តីឲ្យជាប់ទោសព្រមទណ្ឌចំពោះបទល្មើសកាន់កាប់អាវុធខុសច្បាប់និងស្ថិតក្រោមឥទ្ធិពលគ្រឿងញៀនហើយបំពេញទម្រង់បែបបទកុហកសេចក្តីសម្រេចកាត់ទោសលោក Hunter Biden នៅពេលនេះបានធ្វើឲ្យប្រឡាក់កិត្តិយសឪពុកដែលកំពុងតែសស្រាក់សស្រាំប្រកួតប្រជែងយុទ្ធនាការបោះឆ្នោតប្រធានាធិបតីសម្រាប់អាណត្តិថ្មីទោះជាយ៉ាងនេះក្តីលោក Joe Biden ប្រកាសថានឹងមិនយកឋានៈជាប្រធានាធិបតីសហរដ្ឋអាមេរិកទៅចេញក្រិតលើកលែងទោសឲ្យកូនប្រុសរបស់ខ្លួនឡើយនិងសន្យាគោរពតាមនីតិវិធីច្បាប់លំអិតព័ត៌មានបន្តដោយហេងឧត្តមបទចោតប្រកាន់ប្រឆាំងនឹងលោក Hunter Biden កូនប្រុសរបស់ប្រធានាធិបតី Joe Biden មានសំណុំបទល្មើសដល់ទៅ3ពាក់ព័ន្ធទៅនឹងការកាន់កាប់អាវុធខុសច្បាប់និងការទិញអាវុធដោយខ្លួនស្ថិតនៅក្រោមឥទ្ធិពលគ្រឿងញៀនព្រមទាំងធ្វើលិខិតស្នាមទិញអាវុធកុហកអង្គហេតុនេះបានកើតឡើងនៅឆ្នាំ2018ជាអំឡុងពេលដែលលោក Hunter Biden លង់នៅក្នុងគ្រឿងញៀនពេញបន្ទុកពលគឺចន្លោះពីឆ្នាំ2015ដល់2019រឿងនេះត្រូវទម្លាយចេញដោយអតីតភរិយានិងអតីតសង្សាររបស់លោកផ្ទាល់តែម្ដងដែលបានយកកំភ្លើង revolver នោះទៅចោលនៅក្នុងធុងសំរាមទៀតផងសវនាការជំរះក្តីបានប្រព្រឹត្តទៅអស់រយៈពេល2សប្ដាហ៍មកហើយនៅ Wilmington ជារដ្ឋដែលវងត្រកូលគ្រួសារ Biden ស្នាក់នៅប៉ែកខាងកើតប្រទេសរដ្ឋអាជ្ញាពិសេសបានប្រកាសថាជនជាប់ចោត Hunter Biden បានជ្រើសរើសយកផ្លូវខុសច្បាប់ខុសច្បាប់នៅពេលដែលខ្លួនកំពុងតែស្ថិតនៅក្រោមឥទ្ធិពលគ្រឿងញៀនពេញបន្ទុកទៅហើយបែរជាទៅទិញអាវុធនិងបានសរសេរបំពេញបែបបទទិញកំភ្លើងដោយកុហកព្រមទាំងជ្រើសរើសផ្លូវខុសច្បាប់កាន់កាប់អាវុធនោះនៅក្នុងអង្គសវនាការអយ្យការសហរដ្ឋអាមេរិកក៏បានចាក់ផ្សាយសម្លេងរបស់លោក Hunter Biden ដែលបានអានប្រវត្តិរូបរបស់ខ្លួនដោយទទួលស្គាល់ថាធ្លាប់ប្រើប្រាស់គ្រឿងញៀនព្រោះតែមានទុកព្រួយធ្ងន់ខ្លាំងពេកម្ដាយស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍រួចជីវិតតែ2នាក់បងប្អូនតែទីបំផុតបងប្អូនប្រុសតែម្នាក់គត់ក៏បានស្លាប់ដោយសារតែជំងឺមហារីកទៅទៀតទើបបានជាធ្វើឲ្យខ្លួនលោកលង់នៅក្នុងគ្រឿងញៀនអបាយមុខចំពោះស្ថានទម្ងន់ទោសបទល្មើសទាំងអស់ដែលចោទប្រកាន់ប្រឆាំងនឹងលោក Hunter Biden អាចនឹងតម្រូវឲ្យរូបលោកជាប់ក្រោយចម្រឹងដែករហូតទៅដល់25ឆ្នាំឯណោះនេះបើតាមទ្រឹស្ដីច្បាប់ក៏ប៉ុន្តែបើតាមអ្នកជំនាញចៅក្រមអាមេរិកអាចនឹងសម្រាលទោសត្បិតថាជនជាប់ចោទបានកាន់កាប់អាវុធត្រឹមតែរយៈពេលខ្លីចំនួន11ថ្ងៃនិងមិនបានប្រើប្រាស់អាវុធនោះទៅបង្កបញ្ហាអ្វីឡើយហើយក៏ពុំធ្លាប់មានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌពីមុនមកទេទោះបីជាយ៉ាងនេះក្តីចៅក្រមអាមេរិកនឹងចេញសេចក្តីសម្រេចស្ថាពរនៅប៉ុន្មានសប្តាហ៍ខាងមុខទៀតសំណុំរឿងក្តីរបស់លោក Hunter Biden ក៏ត្រូវលោក Donald Trump យកទៅធ្វើជាឧបករណ៍នយោបាយដើម្បីរិះគន់គូប្រជែងនៅពេលកន្លងទៅក្រុមអ្នកនយោបាយគាំទ្រលោក Donald Trump ក៏ថែមទាំងបានស្នើសុំឲ្យបើកនីតិវិធីស៊ើបអង្កេតទម្លាក់ប្រធានាធិបតី Joe Biden ទៀតផងគ្រានេះលោក Trump ដែលខ្លួនទើបតែត្រូវតុលាការអាមេរិកសម្រេចថាមានទោសនៅក្នុងសំណុំរឿងកេយបន្លំហិរញ្ញវត្ថុនិងផ្ដល់លុយបំបិតមាត់ស្រីរកស៊ីផ្លូវភេទក៏បានចោទប្រកាន់ចំពោះក្រុមគ្រួសាររបស់លោក Joe Biden
ថាជាក្រុមពុករលួយនិងឧក្រិដ្ឋជនពួកនេះនឹងត្រូវចាប់ហើយនៅពេលដែលរូបលោកឡើងកាន់អំណាចជាថ្មីនៅចុងឆ្នាំនេះនេះបើតាមលោក Donald Trump ចំណែកលោក Joe Biden ដែលបានទៅចូលរួមស្ដាប់សវនាការជំរះក្តីរបស់កូនប្រុសដែរបានប្រកាសនៅក្រោយពេលចប់សវនាការថារូបលោកមិនយកឋានៈជាប្រធានាធិបតីសហរដ្ឋអាមេរិកទៅជួយចេញក្រិតលើកលែងទោសឲ្យកូនប្រុសរបស់ខ្លួនឡើយហើយនឹងសន្យាគោរពតាមច្បាប់នីតិវិធីព្រហ្មទណ្ឌរបស់អាមេរិកនៅឆ្នាំ2023ភពផែនដីស្គាល់កំណើនសង្គ្រាមចំនួនប្រដាប់អាវុធដ៏ច្រើនបំផុតមិនធ្លាប់មានគិតចាប់តាំងពីចប់សង្គ្រាមលោកលើកទី2នេះបើតាមការសិក្សាចេញផ្សាយដោយវិទ្យាស្ថានស្រាវជ្រាវស្ដីពីសន្តិភាពនៅទីក្រុងអូស្លូកាលពីថ្ងៃច័ន្ទទី10មិថុនាសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននិងសង្គ្រាមហ្គាហ្សាចូលរួមមួយចំណែកធំធ្វើឲ្យចំនួនមនុស្សស្លាប់ដោយសារចំនួនប្រដាប់អាវុធមានប្រមាណ 120,000 នាក់នៅឆ្នាំ2023លំអិតពលដែលមានបន្តដោយជាងបុផាសង្គ្រាមលោកលើកទី2បានបិទបញ្ចប់អស់រយៈពេល80ឆ្នាំទៅមែនក៏ប៉ុន្តែពិភពលោកមិនដែលបានស្ងប់សុខនោះទេផ្ទុយទៅវិញសង្គ្រាមចំនួនប្រដាប់អាវុធបានកើតមានជាហូរហែហើយនឹងមានចំនួនកើនឡើងកាន់តែច្រើនជាពិសេសកាលពីឆ្នាំទៅមិញឆ្នាំ2023បើតាមការសិក្សារបស់វិទ្យាស្ថានស្រាវជ្រាវសន្តិភាពអូស្លូនៅប្រទេសណ័រវែសគិតចាប់តាំងពីចប់សង្គ្រាមលោកលើកទី2ឆ្នាំ2023គឺជាឆ្នាំដែលកើតមានចំនួនប្រដាប់អាវុធច្រើនជាងគេបំផុតចំនួន59នៅទូទាំងពិភពលោកសង្គ្រាមរវាងប្រទេសហើយនិងប្រទេសសង្គ្រាមស៊ីវិលចំនួនប្រដាប់អាវុធកើតមាននៅគ្រប់ទ្វីបក៏ប៉ុន្តែទ្វីបអាហ្វ្រិកនៅតែនាំមុខគេខាងមានចំនួនប្រដាប់អាវុធចំនួន28ពោលគឺកើនឡើងទ្វេដងបើប្រៀបធៀបកាលពី10ឆ្នាំមុនបន្ទាប់មកទៀតគឺអាស៊ីចំនួន17ដើមបូព៌ាចំនួន10អឺរ៉ុបចំនួន3ហើយនៅអាមេរិកខាងត្បូងចំនួន1ជាការកាត់សម្គាល់ចំនួនចំនួនប្រដាប់អាវុធកើនឡើងមែនក៏ប៉ុន្តែចំនួនប្រទេសដែលកើតមានចំនួនប្រដាប់អាវុធបានធ្លាក់ចុះពី39មកនៅតែ34ប្រទេសប៉ុណ្ណោះនៅឆ្នាំ2023បើតាមការពន្យល់របស់លោកសៃស៊ីរីអាសហូស្តាសាស្ត្រាចារ្យស្រាវជ្រាវនៅវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអូស្លូហើយក៏ជាអ្នកដឹកនាំនៃការសរសេររបាយការណ៍ខាងលើនៅក្នុងប្រទេសតែមួយគឺអាចមានចំនួនប្រដាប់អាវុធជាច្រើនកន្លែងគេជឿថាការពង្រីកខ្លួនរបស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅអាស៊ីអាហ្វ្រិកហើយនិងដើមបូព៌ាគឺជាហេតុផលមួយដែលធ្វើឲ្យចំនួនចំនួនប្រដាប់អាវុធកើនឡើងនេះគេនៅមិនទាន់និយាយអំពីក្រុមប្រដាប់អាវុធអ៊ីស្លាមជ្រុលនិយមផ្សេងទៀតដែលចូលខ្លួនពាក់ព័ន្ធទៅក្នុងចំនួនប្រដាប់អាវុធបើតាមការវិនិច្ឆ័យរបស់លោកស្រីរូស្តាតការវិវត្តចុងក្រោយនេះគឺកំពុងតែបង្កការលំបាកឧបសគ្គដល់ក្រុមអ្នកផ្ដល់ជំនួយហើយនឹងអង្គការសង្គមស៊ីវិលដែលចង់ចូលខ្លួនដោះស្រាយចំនួនឬក៏ចង់នាំយកជំនួយដើម្បីទៅកែលម្អជីវភាពរស់នៅរបស់ប្រជាជននៅតាមប្រទេសដែលកំពុងតែមានចំនួនប្រដាប់អាវុធមួយវិញទៀតអំពើហិង្សានៅក្នុងពិភពលោកបានកើនឡើងខ្ពស់មិនធ្លាប់មានគិតចាប់តាំងពីចប់សម័យសង្គ្រាមត្រជាក់ទួលេខដែលបានមកពីកម្មវិធីទិន្នន័យស្តីពីចំនួនរបស់សាកលវិទ្យាល័យអាប់សាឡានៅបានបង្ហាញថាចំនួនប្រដាប់អាវុធកាន់តែស្មុគស្មាញហើយនឹងធ្វើឲ្យចំនួនមនុស្សស្លាប់ហក់កើនឡើងខ្ពស់វិញជាពិសេសដោយសារតែសង្គ្រាមនៅប្រទេសអេត្យូពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនហើយនិងសង្គ្រាមហ្គាហ្សាជារួមការសិក្សារបស់វិទ្យាស្ថានស្រាវជ្រាវសន្តិភាពអូស្លូចង់ផ្ដល់ការវិភាគទៅលើស្ថានភាពចំនួនប្រដាប់អាវុធជាទូទៅនៅក្នុងពិភពលោកពីឆ្នាំ1946ដល់ឆ្នាំ2023
គោលបំណងគឺជួយអ្នកនយោបាយដែលជាអ្នកសម្រេចចិត្តឲ្យយល់ច្បាស់ជាងមុនពីបរិបទស្ថានភាពដែលពួកគេត្រូវជួបប្រទះនៅក្នុងបេសកកម្មការងាររបស់ពួកគេចំណែកលោកប្រធានាធិបតីអ៊ុយក្រែនបានថ្លែងសារនៅទីក្រុងបែកឡាំងអំពាវនាវឲ្យប្រទេសសម្ព័ន្ធមិត្តទាំងអស់ត្រូវតែជួយអ៊ុយក្រែនបន្ថែមទៀតតាមរយៈការប្រគល់គ្រឿងសព្វាវុធដើម្បីការពារផ្លូវអាកាសលោក Zelensky បានលើកឡើងថាគ្រាប់មីស៊ីលរបស់រុស្ស៊ីគឺជាការគំរាមសម្លុតដល់សហាវហើយដោយសារតែគ្រាប់មីស៊ីលទាំងនេះហើយដែលអនុញ្ញាតឲ្យកងទ័ពរុស្ស៊ីរំកិលខិតចូលមានប្រៀបបានលំអិតព័ត៌មានបន្តដោយម៉មពីសៃនៅទីក្រុងបែកឡាំងថ្ងៃអង្គារទី11មិថុនាគេបានរៀបចំសន្និសីទអន្តរជាតិមួយដើម្បីនិយាយអំពីការជួយកសាងអ៊ុយក្រែនឡើងវិញសន្និសីទនេះមានការចូលរួមពីតំណាងក្រុមហ៊ុនឯកជននិងតំណាងរដ្ឋាភិបាលជាច្រើនប្រទេសនៅចំពោះមុខអង្គសន្និសីទនេះលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងអំពាវនាវទៅកាន់ក្រុមប្រទេសសម្ព័ន្ធមិត្តទាំងអស់ថាត្រូវតែប្រឹងប្រែងជួយអ៊ុយក្រែនបន្ថែមទៀតជាពិសេសគឺផ្នែកសព្វាវុធដើម្បីការពារផ្លូវអាកាសលោក Zelensky បានលើកឡើងថារាល់ថ្ងៃនេះអ្វីដែលធ្វើឲ្យកងទ័ពរុស្ស៊ីមានប្រៀបអាចរុលទៅមុខបានគឺដោយការវាយប្រហារផ្លូវអាកាសគ្រាប់មីស៊ីលរបស់រុស្ស៊ីមកលើអ៊ុយក្រែនចំណែកអ៊ុយក្រែនវិញគ្មានលទ្ធភាពការពារខ្លួនទេគ្មានទាំងប្រព័ន្ធខែមីស៊ីលគ្មានទាំងមីស៊ីលនិងយន្តហោះចម្បាំងដើម្បីវាយប្រហារទៅរុស្ស៊ីវិញលោកប្រធានាធិបតីអ៊ុយក្រែនបានបន្តថាដរាបណាយើងមិនអាចវាយកំទេចសមត្ថភាពផ្លូវអាកាសរបស់កងទ័ពរុស្ស៊ីទេនោះពូទីននឹងគ្មានហេតុផលអ្វីមកចរចាយល់ព្រមទទួលយកលក្ខខណ្ឌមួយដើម្បីកសាងសន្តិភាពដ៏យុត្តិធម៌សម្រាប់អ៊ុយក្រែនឡើយដូច្នេះការពង្រឹងកម្លាំងសមត្ថភាពការពារផ្លូវអាកាសរបស់អ៊ុយក្រែនវាគឺជាមធ្យោបាយតែមួយគត់ដើម្បីធ្វើឲ្យរុស្ស៊ីដកថយលោកអធិការបតីអាល្លឺម៉ង់អូឡាហ្វ្ឆុលដែលមានវត្តមាននៅក្នុងសន្និសីទនេះដែរបានថ្លែងថាប្រទេសសម្ព័ន្ធមិត្តត្រូវតែប្រឹងប្រែងជួយអ៊ុយក្រែនជាពិសេសគឺត្រូវជួយបំពាក់គ្រឿងសព្វាវុធផ្លូវអាកាសលោកអូឡាហ្វ្ឆុលបានឲ្យដឹងដែរថាអាល្លឺម៉ង់ទើបតែបានសម្រេចប្រគល់ប្រព័ន្ធខែលមីស៊ីលប៉ាត្រីយ៉ុតមួយគ្រឿងទៀតទៅឲ្យអ៊ុយក្រែនដែលសរុបទាំងអស់គឺមាន3គ្រឿងហើយលោកបានគូបញ្ជាក់ថាសម្ព័ន្ធមិត្តមិនអាចអនុញ្ញាតឲ្យរុស្ស៊ីមានជ័យជំនះហើយមិនអាចទទួលយកបានជាដាច់ខាតនៅសន្តិភាពមួយដែលពូទីនជាអ្នកកំណត់លក្ខខណ្ឌគូក៏សម្គាល់ថាដោយសារតែមានប្រៀបលើផ្លូវអាកាសរុស្ស៊ីបានសម្រុកវាប្រហារយ៉ាងដំណំមកលើទីតាំងយុទ្ធសាស្ត្ររបស់អ៊ុយក្រែនជាក់ស្ដែងស្ថានីយ៍ផលិតចរន្តអគ្គិសនីនិងបណ្ដាញផ្គត់ផ្គង់អគ្គិសនីជាដើមផ្អែកតាមលោក Zelensky 80% នៃសមត្ថភាពផលិតចរន្តអគ្គិសនីដើរដោយចំហាយទឹកនិង 1/3 នៃស្ថានីយ៍ទំនប់វារីអគ្គិសនីរបស់អ៊ុយក្រែនត្រូវបានបំផ្លាញខ្ទេចដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីគូបញ្ជាក់ដែរថាស្របពេលដែលមានសន្និសីទអន្តរជាតិនៅបែកឡាំងស្ដីពីការកសាងអ៊ុយក្រែនឡើងវិញនេះថ្នាក់ដឹកនាំប្រទេសសេដ្ឋកិច្ចនាំមុខ G7 កំពុងផ្ដើមជួបប្រជុំគ្នាដែរនៅឯអ៊ីតាលីដែលសំណុំរឿងធំត្រូវជជែកគ្នាគឺមិនទៅណាឆ្ងាយពីបញ្ហាសង្គ្រាមអ៊ុយក្រែនឡើយប្រទេសសេដ្ឋកិច្ចនាំមុខទាំង7ត្រូវនិយាយគ្នាអំពីការយកប្រាក់និងទ្រព្យសកម្មរបស់រុស្ស៊ីដែលគេបានបង្កកទុកយកមកចំណាយកសាងអ៊ុយក្រែនឡើងវិញកាលពីដើមខែឧសភាក្រមប្រទេសសហភាពអឺរ៉ុបបានសម្រេចថានឹងយកការប្រាក់ដែលបានមកពីទ្រព្យសកម្មរបស់រុស្ស៊ីខ្ទង់ប្រមាណ2500ទៅ3000លានអឺរ៉ូក្នុងមួយឆ្នាំដើម្បីយកទៅជួយកសាងអ៊ុយក្រែន
ទស្សនិកជនជាទីមេត្រីកម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិបទសម្ភាសដែលរៀបចំជូនដោយញឹមសុផលនៅថ្ងៃនេះសុផលបានសម្ភាសលោកវត្តចម្រើនជុំវិញសហព័ន្ធកីឡាគុនខ្មែរស្វាគមន៍លោកដាវលីដុចឡើងសង្វៀនគុនខ្មែរសាជាថ្មីតមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលរៀបចំជូនដោយលោកច័ន្ទតារាថាតើកម្ពុជាបានធ្វើអ្វីខ្លះក្នុងរយៈពេល23ឆ្នាំកន្លងទៅនេះដើម្បីប្រឆាំងពលកម្មកុមារក្រោយមកគឺជានីតិបទយុការរបស់ជួបនរៈសាស្ដីពីអ្នកស្រីម៉ៅគួយសង្ឃឹមកូនដែលមានជំងឺសរសៃប្រសាទអាចហាមាត់ហៅគាត់ថាម្ដាយនិងចុងក្រោយគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញស្ដីពីថាតើបាយផូឡាជាជំងឺអ្វីបទសម្ភាសន៍បន្ទាប់ពីមានការប៉ះទង្គិចពាក្យសម្ដីគ្នារវាងសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងជនជាតិកាណាដាលោកដាវលីដុចដែលជាកីឡាករដ៏ល្បីល្បាញខាងក្បាច់គុនឡាត់វ៉េរបស់ភូមាកាលពីថ្ងៃអាទិត្យទី9មិថុនាមកមេដឹកនាំកីឡាកម្ពុជាបានកោះហៅភាគីទាំងពីរឲ្យធ្វើការសម្របសម្រួលគ្នាកាលពីថ្ងៃអង្គារទី11មិថុនាគឺជាការសម្របសម្រួលតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិលោកវត្តចម្រើនរដ្ឋលេខាធិការក្រសួងអប់រំនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានដឹងថាភាគីទាំងពីរបានវិលមកស្រុះស្រួលគ្នាវិញហើយនិងបានឯកភាពគ្នាចូលរួមអភិវឌ្ឍគុណខ្មែរសូមស្ដាប់បទសម្ភាសរវាងញឹមសុផលនិងលោកវត្តចម្រើនដូចតទៅអាដាមវត្តចម្រើនខ្ញុំសូមជម្រាបសួរបាទបាទជំរាបសួរសុផលអរគុណអរគុណអាដាមដែលបានយល់ព្រមផ្ដល់នៅកិច្ចសម្ភាសដល់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃនេះឃើញថាប៉ុន្មានថ្ងៃកន្លងទៅនេះមានបញ្ហាប៉ះទង្គិចសម្ដីគ្នារវាងប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរគឺលោកខៅឆាយនិងលោកដាវលីដុចដែលជាកីឡាករសញ្ជាតិកាណាដាតែជាអ្នកហាត់ក្បាច់គុនឡាត់វ៉េរបស់ភូមាដ៏ឆ្នើមម្នាក់ក៏ប៉ុន្តែរូបអាដាមផ្ទាល់បានចូលរួមផងដែរនៅក្នុងការសម្រុះសម្រួលមួយកាលពីរសៀលថ្ងៃអង្គារម្សិលមិញជាបន្ទាន់ដើម្បីបញ្ឈប់ជម្លោះរវាងអ្នកទាំងពីរអាដាមបាត់ចម្រើនអាចបញ្ជាក់បានទេថាភាគីទាំងពីរបានស្រុះស្រួលគ្នានោះតើស្រុះស្រួលលើចំណុចអ្វីខ្លះបាទបាទសូមអរគុណចំពោះការផ្ដល់នៅបទសម្ភាសនេះខ្ញុំសូមជម្រាបជូនជាព័ត៌មានពិសដាដែលត្រូវបានបញ្ចប់នៅពេលម្សិលមិញនេះហើយសូមជម្រាបថាដោយបានការផ្ដល់នៅអនុសាសន៍ណែនាំក៏ដូចជាកង្វល់របស់សម្ដេចថបដីយោរដ្ឋមន្ត្រីគឺបានឲ្យយើងខ្ញុំទាំងអស់គ្នានឹងមានការប្រជុំជជែកគ្នាឬក៏សម្របសម្រួលគ្នាហើយពិនិត្យលើបញ្ហាជំរងចម្រាស់ធ្វើឲ្យមកតែសាធារណជនក៏ដូចជាអ្នកដែលស្រឡាញ់គុណខ្មែរទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជានឹងមានការផ្ទុះឡើងនៅមតិផ្ទុយគ្នាជាច្រើនទៅលើការងាររបស់ថាពន់ជាមួយនឹងបុគ្គលដែលយើងហៅថាជាកីឡាករឬក៏ជាបុគ្គលសាធារណៈដែលមានឈ្មោះល្បីដែរនោះគឺលោកដៅទីដូចដែលទៅទាំងមកស្នាក់នៅកម្ពុជានឹងអញ្ចឹងការប៉ះទង្គិចនេះវាតាមការពិតទៅវាជាការមួយដែលមិនបានជួបគ្នានិងមិនបានពិភាក្សាគ្នានិងមិនបានចរចាគ្នាតែប៉ុណ្្នឹងទេអ្វីដែលសំខាន់អញ្ចឹងក្នុងអំឡុងពេលនេះគឺក្នុងនាមជាគណៈកម្មការជាអូឡាំពិកហ្នឹងយើងដឹងហើយថា
វិវាទវាកើតឡើងគឺដោយសារតែមានការលើកឡើងបន្តិចមតិផ្ទុយគ្នាអំពីវត្តមានឬក៏ការបញ្ចេញនៅខ្លឹមសារឬក៏មតិនៅក្នុងសារព័ត៌មាននានារបស់ដាលីដុចហើយនិងមតិរបស់ឯកឧត្តមប្រធានខៅឆាយហ្នឹងនៅក្នុងការដឹកនាំគ្រប់គ្រងហ្នឹងអញ្ចឹងយើងបានសាកសួរទៅដោយមិនមានអីជាការតឹងតែងឬក៏មិនមានអីជាការខុសគងអីទៅខាងណាខាងណាយើងអត់និយាយទេយើងនិយាយតែទៅលើថាតើអ្នកទាំងពីរទាំងសហព័ន្ធក៏ដូចជាដាវដូចគឺមានគោលបំណងដូចគ្នាគោលបំណងគឺចង់លើកតម្កើងផ្សព្វផ្សាយនិងជួយដល់យុទ្ធគុណខ្មែរជួយដល់គុណខ្មែររបស់យើងដែលកំពុងតែផុសផុលកំពុងតែល្បីល្បាញនៅក្នុងឆាកជាតិក៏ដូចជាទៅឆាកអន្តរជាតិផងដែរគោលបំណងរួមគ្នាមានគោលបំណងដូចគ្នាមានឆន្ទៈដូចគ្នាក្នុងការផ្សព្វផ្សាយប៉ុន្តែរបៀបនៃការផ្សព្វផ្សាយជូនការទៅធ្វើទៅវាមិនបានពេញចិត្តដល់មហាជនឬក៏មិនបានពេញចិត្តទៅដល់ការដឹកនាំគ្រប់គ្រងអញ្ចឹងទេយើងក៏បានដឹងអំពីហេតុផលដែលកើតមានមតិផ្ទុយគ្នានេះហើយនឹងកើតមានភាពចម្រូងចម្រាសនៅក្នុងបញ្ហាសតិអារម្មណ៍នេះគឺយើងក៏បានសម្របសម្រួលថាបើយើងមានឆន្ទៈដូចគ្នានិងមានគោលដៅដូចគ្នានៅក្នុងការជួយផ្សព្វផ្សាយនិងលើកកម្ពស់នៅគុណខ្មែររបស់យើងអញ្ចឹងយើងគួរតែនាំគ្នាអង្គុយចរចាគ្នាជជែកគ្នាហើយរកវិធីដើម្បីធ្វើការផ្សព្វផ្សាយយ៉ាងណាឲ្យវាមានភាពវិជ្ជមានទៅដល់មហាជនឬក៏ទៅដល់អ្នកណែហាឬក៏អ្នកគាំទ្រពេញទំហឹងទៅលើគុណខ្មែររបស់យើងអញ្ចឹងទេនៅក្នុងនេះក៏យើងបានបន្ថយកម្ដៅនៅក្នុងការបោះពាក្យសម្ដីដាក់គ្នានេះឲ្យនៅក្នុងកម្រិត0បានន័យថាយ៉ាងដូចម្ដេចអាដាមបានគឺបញ្ឈប់រាល់ការបោះសម្ដីឬការផ្លែផ្កាដាក់គ្នាហើយនឹងការចោទប្រកាន់គ្នាទៅហើយអង្គុយរកវិធីណាដើម្បីជំរុញការផ្សព្វផ្សាយរួមគ្នាទៅកាន់ពិភពលោកដូច្នេះការសម្របសម្រួលនេះតម្រូវឲ្យលោកដាលីដូចធ្វើយ៉ាងណាទៅបាទគាត់ជាជនបរទេសគាត់ត្រូវគោរពនៅគោលការណ៍ប្រជាធិបតេយ្យឬក៏បទបញ្ញត្តិទាំងឡាយនៅក្នុងកីឡាយើងមានអញ្ចឹងគាត់ក៏បានទទួលយកថាគាត់នឹងធ្វើការជាមួយនឹងសហព័ន្ធហើយសហព័ន្ធក៏បានស្វាគមន៍និងរីករាយក្នុងការចាប់ដៃគូនឹងធ្វើការជាមួយនឹងដាលីដុចដើម្បីធ្វើការអភិវឌ្ឍវិស័យកីឡារបស់យើងដែរពពោះគោលបំណងរបស់គាត់មកនៅនេះគឺគាត់ជួយផ្សព្វផ្សាយកីឡាគុណខ្មែររបស់យើងហើយគាត់នឹងអាចជួយលទ្ធភាពជួយក្នុងការបណ្ដុះបណ្ដាលអីថែមទៀតព្រោះគាត់បាននិយាយហើយឡើងដូចគាត់ថាគាត់ឈប់ប្រកួតគាត់ដាក់ពាក្យចូលនិវត្តន៍ទៅហើយក៏ប៉ុន្តែបើសិនជាមានឱកាសឬក៏មានកម្មវិធីធំណាមួយដែលត្រូវការគាត់ចូលរួមប្រកួតគាត់នឹងអាចចូលរួមប្រកួតបានបើសិនជាការអនុញ្ញាតការរៀបចំការផ្ដល់សិទ្ធិឲ្យគាត់នៅក្នុងការចូលរួមប្រកួតពិសេសណាមួយដែលអាព័ន្ធអាចអនុញ្ញាតឲ្យគាត់ចូលជុកខាងសហព័ន្ធប្រដាល់គុណខ្មែរវិញតើគេយល់ឃើញយ៉ាងណាដែរអេដាមបាត់ចម្រើនបាទសហព័ន្ធក៏សូមស្វាគមន៍ចំពោះការដែលគាត់មានឆន្ទៈក្នុងការជួយនេះហើយត្រូវទីថាត្រៀមថាបើអាចមានឱកាសគាត់នឹងចូលរួមប្រកួតសហព័ន្ធក៏និយាយថាជាការស្វាគមន៍គាត់ដែរឲ្យតែគាត់ចូលហើយគាត់ក៏បានមានប្រសាសន៍ថាគាត់នឹងរៀបចំឲ្យមានការហ្វឹកហាត់ឬក៏ជាក្លឹបរៀបចំជា
កន្លែងវឹកហាត់របស់គុនខ្មែរអីបន្តអីទៀតដែរអញ្ចឹងយើងឃើញថាការនិយាយគ្នាវាមានលក្ខណៈសុភាពរាបសារហើយនឹងថ្លៃថ្នូរហើយនឹងយល់គ្នាទៅវិញទៅមកហើយបានបំបត្តិចេញនៅអ្វីដែលថាការសបស្រាយទៅដោយចង់ល្បីក៏ប៉ុន្តែការសបស្រាយខ្លះវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកគ្រប់គ្រងគុនខ្មែររបស់យើងបាទលោកដាវលីដូចជាកីឡាករបរទេសហើយជំនាញខាងក្បាច់គុណឡាតវេរបស់ភូមាទៀតតើកីឡាកររូបនេះអាចជួយអភិវឌ្ឍក្បាច់គុណខ្មែរដោយរបៀបណាឯណោមទី1យើងឃើញថាក្បាច់គុណវាគាត់មកពីប្រភពដែលគាត់ហៅថាគាត់ជាអ្នកហាត់ក្បាច់គុណឡាតវេដែលជាប្រភពក្បាច់គុណនៅក្នុងអាស៊ីអាគ្នេយ៍របស់យើងដែលវាមានរូបភាពឬក៏មានបទដ្ឋានតហប្រហែលគ្នារបស់គុណខ្មែរមួយថៃឡាតវេមួយឡាវដែលជាក្បាច់គុណប្រដំប្រសងគ្នានិងជាអតិពលគ្នាទៅវិញទៅមកនៅក្នុងតំបន់របស់យើងហ្នឹងគឺថាមិនជាបញ្ហាទេគឺថាអ្នកណាទៅហាត់អីក៏ហាត់ទៅបង្ហាត់អីបង្ហាត់ទៅហាត់ក្បាច់គុណណាក៏ហាត់ទៅក៏ប៉ុន្តែគាត់ថាពេលដែលចង់ជួយដល់ក្បាច់គុណខ្មែរគឺត្រូវប្រកួតក្នុងប្រកាសខ្លួនជាក្បាច់គុណខ្មែរបាទហើយបើប្រកួតជាក្បាច់គុណបុរាណរបស់ខ្មែរយើងណាគឺថាត្រូវប្រកាសខ្លួនជានេះហ្នឹងហើយគោរពបទបញ្ជាការប្រកួតគោរពបទបញ្ជាបច្ចេកទេសនិងគោរពបទដ្ឋានគតិយុត្តរបស់កីឡាទៅនេះគឺជាអ្វីមួយដែលយើងស្នើសុំឲ្យគាត់បែងចែកឲ្យច្បាស់បើគាត់មកកម្ពុជាហើយគាត់ប្រកួតគុណខ្មែរហើយគាត់ទៅផ្សាយថាគាត់ប្រម៉ូតក្បាច់គុណគេដល់ទីទៀតអាហ្នឹងក៏វាខុសឆ្គងដែរអញ្ចឹងជនបរទេសទាំងអស់មានសិទ្ធិនៅក្នុងការចូលរួមអភិវឌ្ឍនិងចូលរួមសបស្រាយនៅក្បាច់គុណខ្មែររបស់យើងនឹងទាំងអស់គ្នាមិនមានការបិទសិទ្ធិហាមឃាត់អីនោះទេមិនមានទេបាទជាសេរីភាពនៃការផ្ដល់នៅជំរឿសទៅដល់ទាំងជនជាតិខ្មែរទាំងជនជាតិបរទេសបាទបាទមានន័យកម្ពុជាមិនបានហាមដាវលីដូចឲ្យបោះបង់ចោលក្បាច់គុណភូមាទេក៏ប៉ុន្តែបើនៅក្នុងទស្សនវិស័យជួយអភិវឌ្ឍក្បាច់គុណខ្មែរត្រូវតែសម្របតាមក្បាច់គុណខ្មែរមិនចឹងបាទបាទហ្នឹងហើយជាទស្សនៈត្រឹមត្រូវដែលជាទស្សនៈទានមួយថាឲ្យមានភាពប្រកបនិយមនៅក្នុងផ្នែកណាមួយដែលគាត់ចង់ផ្សព្វផ្សាយនិងចង់ជួយដល់ការជំរុញការផ្សព្វផ្សាយនិងឲ្យបានច្បាស់លាស់ចឹងគាត់ត្រូវតែច្បាស់ខ្លួនឯងហើយនឹងត្រូវតែមានប្រកបវិជ្ជាខ្លួនឯងហើយយើងទាំងអស់គ្នាក៏គ្រប់គ្រងគាត់ហើយនឹងផ្ដល់នៅសិទ្ធិទៅឲ្យគាត់នៅក្នុងការចូលរួមដែរនៅក្នុងគោលបំណងដូចគ្នាក្នុងការអភិវឌ្ឍគុណខ្មែររបស់យើងហ្នឹងបាទបាទកីឡាករដាវលីដូចពេលនេះគាត់មានអាជីវកម្មនៅក្នុងប្រទេសកម្ពុជាតើគាត់មានគម្រោងបដូរទីតាំងរស់នៅពីភូមាមកកម្ពុជាវិញឬយ៉ាងណាអាយដាំអាចបញ្ជាក់បានទេថាតើមានការបង្ហាញពីកីឡាកររូបនេះបាទទេបាទយើងខ្ញុំមិនបានជជែកសួរឬមួយក៏សួរនៅចំនួននេះទៅគាត់ទេគ្រាន់តែគាត់បានបង្ហើបដែរគាត់ថាគាត់មករស់នៅទីនេះគាត់បានធ្វើអាជីវកម្មមួយចំនួនដើម្បីចូលរួមចំណែកក្នុងការលើកកម្ពស់ជីវភាពក៏ដូចជាការរួមចំណែកក្នុងការផ្ដល់នៅការងារឲ្យកម្ពុជាយើងឆ្លាស់ដែរក្នុងការបើកហាងកាហ្វេបើកហាងអីរបស់គាត់អញ្ចឹងបាទនេះគឺជាអ្វីដែលជារឿងរបស់គាត់ទេហើយធម្មតាកាលណាជនបរទេសម្នាក់ដែលមកធ្វើអាជីវកម្មនៅស្រុកខ្មែរគឺតែងតែត្រូវមានពេលវេលាសមស្របដើម្បីរស់នៅរយៈពេលណាមួយហើយបាទ
ចឹងយើងសង្ឃឹមថាគាត់មានវត្តមាននៅទីនេះហើយគាត់ជាមនុស្សសាធារណៈមួយដែលកំពុងតែល្បីល្បាញចឹងសង្ឃឹមថាគាត់អាចប្រើប្រាស់នៅមធ្យោបាយត្រូវនិងព័ត៌មានវិជ្ជមានរបស់គុណខ្មែរហ្នឹងទៅឲ្យពិភពលោកបានដឹងបានស្គាល់បានឮផងដែរបាទបាទក្នុងនាមជាអ្នកអភិរក្សនិងអភិវឌ្ឍកីឡាមួយរូបអេដាមយល់ឃើញយ៉ាងណាប្រសិនបើកីឡាករឬក៏កីឡាការិនីល្បីល្បាញមួយរូបចង់មកចូលរួមហើយបំរើនៅផលប្រយោជន៍ប្រទេសកម្ពុជាហើយនឹងចង់បានសញ្ជាតិកម្ពុជាតើអេដាមយល់ឃើញយ៉ាងណាបាទកម្ពុជាយើងជាប្រទេសដែលមានប្រជាធិបតេយ្យហើយមានការបើកសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសនិងក្នុងការរស់នៅក៏ដូចជាជីវភាពក៏ដូចជាចូលសញ្ជាតិផងដែរឲ្យតែគោរពលក្ខខណ្ឌទៅតាមបទដ្ឋានគតិយុត្តជាធរមាននៅក្នុងប្រជាណាចក្រកម្ពុជាអញ្ចឹងយើងឃើញថាអ្វីដែលជាលំហនៃសេរីភាពនេះបានទុកឱកាសឲ្យជនបរទេសឬក៏អ្នកដែលមានសញ្ជាតិផ្សេងៗនៅខាងក្រៅហ្នឹងបានចូលរួមជួយដល់កសាងនិងអភិវឌ្ឍប្រទេសជាតិរបស់យើងយើងឃើញហើយទីថាបាទតែងតែយកចិត្តទុកដាក់និងផ្ដល់កិត្តិយសឲ្យគេទៅតាមបទដ្ឋានទៅតាមច្បាប់ទម្លាប់ដែលមានបាទអញ្ចឹងយើងខ្ញុំក្នុងនាមជាអ្នកអភិរក្សគុណខ្មែររបស់យើងដែរមនុស្សម្នាក់ដែលខិតខំកន្លងមកដើម្បីគុណខ្មែរទោះបីជាដូចក្នុង SEA Games ដែលយើងមានភាពចម្រុងចម្រាសរវាងគុណខ្មែរនិងមួយថៃអញ្ចឹងយើងបានធ្វើការសម្រេចចិត្តដោយផ្លូវត្រូវមួយគឺយកគុណខ្មែរមកធ្វើការប្រកួតក្នុង SEA Games ហ្នឹងដោយចំហដោយមានការពេញចិត្តនឹងរួមជ្រែងពីថ្នាក់ដឹកនាំរបស់យើងនឹងការធ្វើឲ្យមានការគ្រប់គ្រងខ្លាំងអញ្ចឹងយើងក៏ត្រូវការជំនួយបរទេសដើម្បីគ្រប់គ្រងដល់កីឡាអត្តសញ្ញាណជាតិយើងដែរយើងមិនមែនថាយើងរើសអើងទេប្រព័ន្ធនៅក្នុងស្មារតីអូឡាំពិកក្នុងស្មារតីកីឡាគឺគេថាកីឡាវាជាទស្សនវិជ្ជានៃជីវិតដែលមិនមានការរើសអើងមិនមានការប្រកាន់ពូជសាសន៍សាសនាអ្វីឡើយបាទអេដាមជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតដល់អេដាមវត្តចម្រើនដែលបានផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុបារាំង AFE យើងខ្ញុំនៅថ្ងៃនេះសូមបញ្ជាក់អស់លោកអ្នកស្ដាប់ថាអេដាមវត្តចម្រើនគឺជារដ្ឋលេខាធិការក្រសួងអប់រំនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាខ្ញុំសូមអរគុណនិងជម្រាបលាអេដាមបាទបាទអរគុណច្រើនសុផលអរគុណជម្រាបលាបាទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី12ខែមិថុនាឆ្នាំ2024នេះជាខួបលើកទី23នៃទិវាពិភពលោកប្រឆាំងពលកម្មកុមារកម្ពុជាចូលរួមអបអរទិវាមួយនេះក្រោមប្រធានបទរួមគ្នាអនុវត្តការបដិញ្ញាចិត្តដើម្បីបញ្ចប់ទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារនៅកម្ពុជាពិសេសក្នុងទីក្រុងភ្នំពេញគេបានឃើញកុមារដើរលក់របស់របរនៅតាមភ្លើងស្តុបដើរសុំទានតាមផ្លូវនិងតាមតំបន់កំសាន្តឬធ្វើការនៅតាមសិប្បកម្មលអត់ជាដើមក្នុងនាមជាប្រទេសឲ្យសិជាបានលើអនុសញ្ញារបស់អង្គការពលកម្មអន្តរជាតិកាលពីខែតុលាឆ្នាំ2005តើកម្ពុជាបានធ្វើអ្វីខ្លះដើម្បីប្រឆាំងនឹងពលកម្មកុមារក្នុងរយៈពេល23ឆ្នាំកន្លងទៅនេះតើទីនេះយើងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លក្ខចន្ទរាលោកអំសំអាតនាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សលីកាដូបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាកន្លងមករដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយជាច្រើនដើម្បីបញ្ឈប់ទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារដែលជាទម្រង់ពលកម្មរំលោភបំពាននិងប៉ះពាល់ធ្ងន់ធ្ងរសិទ្ធិកុមារហើយបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់កុមារប៉ុន្តែទោះជាយ៉ាងណាលោកថាគេសង្កេតឃើញមានពលកម្មកុមារនៅតាមបណ្ដាសិប្បកម្មលោហិតមួយចំនួនដែលកើតចេញពីបំណុលរបស់ឪពុកម្ដាយដែលជាកម្មករលោហិតពីថៃ
និងកុមារធ្វើការតាមផ្ទះមួយចំនួនដែលជាការព្រួយបារម្ភចំពោះផលប៉ះពាល់ដល់កុមារលោកអំសម្បត្តិបន្តថាគេសង្កេតឃើញកុមារលក់របស់របរតាមស្តុបនានាក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តកុមារដើរសំលុយនៅតំបន់កំសាន្តនិងតាមដងផ្លូវទាំងនេះជាការព្រួយបារម្ភផលប៉ះពាល់និងពេលវេលាសិក្សារបស់កុមារដែលគោលនយោបាយរបស់រដ្ឋាភិបាលគឺធានាថារាល់កុមារយ៉ាងហោចរៀនចប់ថ្នាក់ទី9ដូច្នេះករណីទាំងនេះគឺទាមទាររដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរបង្កើនការសិក្សាស្រាវជ្រាវរកមធ្យោបាយនិងຈັດវិធានការដើម្បីធានាពិសិដ្ឋនិងពលកម្មកុមារដើម្បីកុំឲ្យប៉ះពាល់ផលប្រយោជន៍កុមារដោយឡែកលោកយ៉ងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានលើកឡើងថាការប្រឆាំងកម្លាំងពលកម្មកុមារនៅក្នុងប្រទេសកម្ពុជាមានភាពល្អប្រសើរតែទាមទារឲ្យរដ្ឋាភិបាលអនុវត្តដោយសារដែលបានបដិញ្ញាចិត្តពវានៃការលុបបំបាត់ការប្រឆាំងជាមួយនឹងពលកម្មកុមារធ្ងន់ធ្ងរនេះជារឿងមួយប្រសើរប៉ុន្តែទោះបីយ៉ាងណាក៏ដោយតិវាក៏តែជាសារទៅដល់ប្រជាពលរដ្ឋប៉ុន្តែទាមទារការបដិញ្ញាចិត្តដូចដែលការដាក់នៅក្នុងប្រធានបទណារួមគ្នាអនុវត្តការបដិញ្ញាចិត្តណាអញ្ចឹងទោះឡារួមគ្នាអនុវត្តការបដិញ្ញាចិត្តហើយដើម្បីអនុវត្តការបដិញ្ញាចិត្តបានជោគជ័យបានមានប្រសិទ្ធភាពលុះត្រាតែមានផែនការសកម្មភាពជាក់លាក់ហើយហ៊ានធ្វើការដាក់ទោសទណ្ឌចំពោះអ្នកដែលប្រព្រឹត្តពលកម្មកុមារធ្ងន់ធ្ងរដែលយើងឃើញកន្លងមកនៅតាមលោកអត់តាមអីដែលកុមារត្រូវប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតការភាពហើយកុមារអត់បានទៅរៀនទៅសោតបាទទាំងអស់ហ្នឹងគឺគួរតែមានការយកចិត្តទុកដាក់ខ្លាំងហើយនឹងពលកម្មកុមារដែលឲ្យកុមារធ្វើការនៅកន្លែងដែលមានហានិភ័យខ្ពស់ដូចជាហានិភ័យចំពោះសុខភាពឬក៏កន្លែងដែលមានការឆ្លងជំងឺតម្កាត់អីផ្សេងផ្សេងបាទចំណែកលោកជីកំឋាននាយករងប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិកម្ពុជាមើលឃើញថាស្ថានភាពកម្លាំងពលកម្មកុមារនៅក្នុងប្រទេសមានការកែលម្អបាទសម្រាប់ខ្ញុំអ្វីដែលខ្ញុំមើលឃើញគឺក្រោមបទអន្តរកម្មបរិរដ្ឋាភិបាលហើយក៏ដូចជាអង្គការសង្គមស៊ីវិលហើយនិងអ្នកពាក់ព័ន្ធទាំងអស់យើងឃើញថាស្ថានភាពនៃកម្លាំងពលកម្មនៅក្នុងស្ថានភាពទាក់ទងទៅនឹងការប្រើប្រាស់កម្លាំងពលកម្មកុមារនៅប្រទេសកម្ពុជាយើងមានការកែលម្អហើយទោះបីជានៅមានកុមារមួយចំនួនតែគាត់នៅធ្វើការបាទដោយមិនគោរពទៅតាមច្បាប់អីទៅណាប៉ុន្តែយើងឃើញថាមានការកែលម្អមួយកម្រិតដែរបាទលោកកតាអូនអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាកម្ពុជាបានបដិញ្ញាចិត្ត6ចំណុចដើម្បីប្រឆាំងពលកម្មកុមារកម្ពុជាបានធ្វើការបដិញ្ញាចិត្តទី1ពង្រឹងការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនិងពង្រឹងការអនុវត្តអនុសញ្ញាស្តីពីកុមារក៏ដូចជាអនុសញ្ញាអន្តរជាតិពាក់ព័ន្ធវិស័យកាងារនៃអង្គការពលកម្មអន្តរជាតិកាងារពាក់ព័ន្ធកុមារទី2គឺពង្រឹងនិងពង្រីកការអនុវត្តផែនការសកម្មភាពជាតិពាក់ព័ន្ធនឹងកុមារក្នុងការលុបបំបាត់រាល់ទម្រង់នៃពលកម្មកុមារទី3ពង្រីកការអប់រំឲ្យបានគ្រប់ទីកន្លែងទាំងអស់ចំពោះសហគមន៍ចំពោះគ្រួសារតាមសាលារៀននិងសង្គមទាំងមូលឲ្យអំពីការគោរពសិទ្ធិកុមារការយកចិត្តទុកដាក់កុមារជាពិសេសលើវិស័យសុខភាពក៏ដូចជាការអប់រំហើយត្រូវប្រយុទ្ធប្រឆាំងដាច់ខាតចំពោះទីកន្លែងណាដែលមានការប្រព្រឹត្តពលកម្មកុមារទី4ពង្រឹងនិងពង្រីកការធ្វើអត្តកិច្ចនៅទីកន្លែងការងារ
ដើម្បីទប់ស្កាត់មិនឲ្យទីកន្លែងការងារប្រើប្រាស់កម្លាំងពលកម្មកុមារអ្នកនាំពាក្យរូបនេះបន្តទី5សហប្រតិបត្តិការជាមួយភាគីពាក់ព័ន្ធអង្គការសង្គមស៊ីវិលជាតិអន្តរជាតិក៏ដូចជាភាគីអន្តរជាតិវិស័យឯកជនរួមគ្នាក្នុងការប្រយុទ្ធប្រឆាំងពលកម្មកុមារមិនអនុញ្ញាតឲ្យកុមារទៅធ្វើការនៅទីកន្លែងណាមួយដែលខុសច្បាប់ទី6គឺពង្រីកនិងពង្រឹងការអនុវត្តសុខភាពសង្គមតាមរយៈការលើកកម្ពស់ជីវភាពគ្រួសារក្រីក្រនិងគ្រួសារដែលមានបន្ទុកកុមារនៅទីនោះធ្វើយ៉ាងណាឲ្យកុមារបានចូលរៀនសូត្របានទទួលបានការអប់រំហើយសមាជិកនៃគ្រួសារក្រីក្រនោះបានទទួលបាននៅសុខភាពសង្គមបានបសសតាមរយៈបុគ្គលស្វ័យយោជឬមួយសមាជិកថ្នាក់បន្ទុកបសមាជិកបសសជាពិសេសឲ្យយុវជនដែលស្ថិតនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងគ្រោះបានចូលរៀនជំនាញបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបច្ចេកទេសដើម្បីមានជំនាញមួយបានលាស់ក្នុងជីវិតមានការងារធ្វើមានចំណូលស្ថិរភាពនិងសមរម្យក្នុងការលើកកម្ពស់ជីវភាពគ្រួសារលោកយ៉ាងកំឯងថាកម្ពុជាត្រូវខិតខំបន្ថែមទៀតដើម្បីបញ្ចប់ទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារព្រោះបញ្ហាប្រឈមរបស់កុមារនៅតែត្រូវបានរាយការណ៍ខ្ញុំសង្កេតឃើញថាកម្ពុជានៅតែត្រូវការការខិតខំបន្ថែមទៀតនៅក្នុងការប្រឆាំងគ្រប់ទម្រង់នៃពលកម្មលើកុមារនេះបាទពោះយើងឃើញថាបញ្ហាប្រឈមធ្ងន់ធ្ងររបស់កុមារត្រូវតែបានគេរាយការណ៍ត្រូវតែបានគេលើកឡើងបាទប៉ុន្តែយើងពិបាកនឹងធ្វើការសន្និដ្ឋានថាតើកម្ពុជាធ្វើបានកម្រិតណានៅតលើយើងធ្វើការស្រាវជ្រាវធ្វើការវិតម្លៃឲ្យបានសួរបួលបាទប៉ុន្តែខ្ញុំនៅតែមើលឃើញពីរបាយការណ៍ពីព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ពលកម្មកុមារធ្ងន់ធ្ងរហ្នឹងនៅតែកើតមានហើយចំពោះកុមារមួយចំនួនទៀតបាទដែលយើងឃើញថាអ្នកខ្លះអត់បានចូលសាលាទេអ្នកខ្លះក៏បានចូលសាលាហើយអ្នកខ្លះទៀតក៏បានត្រូវបានបង្ខំឲ្យទៅដើរសុំទានបាទឬក៏រកការងារដើម្បីជួយគ្រួសារអីជាដើមបាទដែលយើងឃើញអ្នកខ្លះទៀតត្រូវតែទៅជាមួយម្ដាយជាមួយឪពុកនៅតាមលោកអិតហើយទៅធ្វើការជាមួយឪពុកជាមួយម្ដាយនៅតាមលោកអិតនឹងជាដើមដែលរបាយការណ៍ជាច្រើនបានបង្ហាញអំពីបញ្ហានេះដែលមានហានិភ័យមានទាំងរូបថតមានទាំងគ្រោះថ្នាក់ដែលកើតឡើងចំពោះកុមារលោកយីកំឋានថាទោះបីជាមានការកែលម្អខ្លះពិតមែនតែនៅមានកុមារខ្លះទទួលពលកម្មដូចជាដើរសុំទានឬកុមារធ្វើការតាមលោកអិតជាដើមក្នុងករណីនេះលោកយីកំបានថារដ្ឋាភិបាលគួរតែផ្ដល់ជំនួយសង្គមបាទអញ្ចឹងតកតងទៅនឹងកត្តាទាំងអស់នេះគឺជារឿងសំខាន់ណាស់ព្រោះបីជាមានការកែលម្អក៏យើងឃើញថាកុមារមួយចំនួនគឺនៅធ្វើការនៅតាមលោអត់លោកុមារមួយចំនួនគឺបានប្រើប្រាស់កម្លាំងពលកម្មក្នុងការដើរសុំទានក៏តកតងទៅនឹងកិច្ចការងារនៅតាមធ្វើអ្វីផ្សេងផ្សេងនៅតាមផ្លូវអីហ្នឹងណាអានឹងសុទ្ធតែជាការប៉ះពាល់ទៅលើសិទ្ធិរបស់កុមារអញ្ចឹងធ្វើឲ្យពួកគាត់នឹងអាចរំខានពីការរៀនសូត្រផ្លូវប៉ះពាល់ដល់សុខភាពហើយក៏ដូចជាការអភិវឌ្ឍរបស់គាត់ដែរហើយគឺទាំងអស់ហ្នឹងគឺរដ្ឋាភិបាលរីករដ្ឋាភិបាលត្រូវការយកចិត្តទុកដាក់ហើយទាំងគ្រប់អ្នកពាក់ព័ន្ធទាំងអស់ជាពិសេសគឺធ្វើម៉េចដើម្បីជួយទៅដល់គ្រួសាររបស់គាត់គឺបង្កើននៅជំនួយសង្គមបាទសម្រាប់ជួយទៅដល់គ្រួសារក្រីក្រដែលកូនរបស់គាត់ហ្នឹងគឺនៅតែធ្វើការនៅដែលប្រើកម្លាំងពលកម្មនៅក្នុងវិស័យដូចជាលោអត់ឬក៏ទាក់ទងទៅនឹងការសុំទានផ្សេងៗលោកអំសម្អាតថាពលកម្មកុមារនៅតាមសិប្បកម្មលោអត់ដែលកន្លែងខ្លះមានលក្ខណៈគ្រោះថ្នាក់ធ្ងន់ធ្ងរសម្រាប់កុមារ
លោកបន្តថាស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរគួរបង្កើនការត្រួតពិនិត្យនិងចាត់វិធានការលើសិប្បកម្មលោហៈណាដែលមានកម្លាំងពលកម្មជាពិសេសត្រូវលុបបំបាត់បំណុលវណ្ណកសម្រាប់កម្មករពីថៅកែលោហៈព្រោះបញ្ហានេះជាដើមចមដែលបណ្ដាលឲ្យមានពលកម្មកុមារតាមសិប្បកម្មលោហៈយ៉ាងណាលោកកតាអូនអះអាងថាក្នុងឆ្នាំ2023និង5ខែឆ្នាំ2024ក្រសួងរកមិនឃើញថាមានការប្រើប្រាស់កម្លាំងពលកម្មកុមារទេនៅឆ្នាំ2023និង5ខែដើមឆ្នាំ2024នេះអធិការកិច្ចការងារបានចុះធ្វើរកាកិច្ចតាមរោងចក្រសាគ្រានិងឡតយើងឃើញថាពុំមានការប្រើប្រាស់ពលកម្មកុមារនៅទីនោះទេដូច្នេះហើយក្រសួងការងារសូមអំពាវនាវដល់រោងចក្រសាគ្រាបងប្អូនកម្មករយោជិតប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋានសូមរីកានិងសហការជាមួយក្រសួងការងារក៏ដូចជាសមាជិកពាក់ព័ន្ធប្រសិនបើទទួលព័ត៌មានថាទីកន្លែងណាមួយបានប្រើប្រាស់កម្លាំងពលកម្មកុមារដើម្បីសមាជិកធ្វើការអន្តរាគមយកកុមារចេញពីទីនោះនឹងផ្ដល់ការទទួលខុសត្រូវក្នុងការសុវត្ថិភាពសុខភាពក៏ដូចជាការបណ្ដុះបណ្ដាលកុមារឲ្យមានការរៀនសូត្របានត្រឹមត្រូវក្រសួងក៏មានវិធានការតឹងរឹងបំផុតចំពោះក្រុមហ៊ុនសាគ្រាណាដែលមានការប្រើប្រាស់កម្លាំងពលកម្មកុមារនៅទីនោះទៅតាមច្បាប់លោកចង់កំអេងរដ្ឋាភិបាលគួរតែត្រួតពិនិត្យឡើងវិញនៅកន្លែងដែលមានពលកម្មដែលដូចកន្លែងលោអិតនិងកន្លែងធ្វើការងារដែលមានការលក្ខណៈប្រឈមផ្សេងផ្សេងតើត្រួតពិនិត្យមើលថាតើមានកុមារនៅធ្វើការនៅកន្លែងហ្នឹងទេហើយបើសិនជាអ្នកដែលទទួលកុមារឲ្យធ្វើការនៅក្នុងកម្រិតការងារដែលមានហានិភ័យចំពោះអាយុជីវិតរូបរាងកាយឬសុខភាពរបស់ពួកគាត់ឬក៏អាចប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរនោះគួរតែមានការចាត់វិធានការតាមផ្លូវច្បាប់ឬក៏អាចថាឲ្យគាត់បញ្ឈប់ទៅលើពលកម្មលើកុមារនោះបានហើយដើម្បីជួយកុមារទាំងអស់ដែលថាបាក់រដ្ឋាភិបាលបានបដិញ្ញាចាត់ដើម្បីបញ្ចប់ទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារនេះគឺយើងក៏ត្រូវតែពិនិត្យមើលទៅលើគោលនយោបាយរបស់រដ្ឋាភិបាលទៅលើផែនការសកម្មភាពឡើងវិញថាតើវាបានឆ្លើយតបចំពោះស្ថានភាពចំពោះតម្រូវការបច្ចុប្បន្នហើយឬនៅខ្ញុំឧទាហរណ៍ថាបើសិនជាយើងចង់ឲ្យលែងចង់ឲ្យកុមារទៅសុំទានតើគួរធ្វើម៉េចបាទទី1គឺត្រូវតែមានអាហាររូបធម្មសម្រាប់គាត់ការផ្ដល់អាហារហូបចុកដូចជាកន្លងមកយើងមានអង្គការខ្លះដែលគាត់ផ្ដល់អាហារពេលព្រឹកពេលថ្ងៃត្រង់ឲ្យកុមារអីចឹងទៅបាទអញ្ចឹងខ្ញុំថានឹងជាដំណោះស្រាយមួយដែរបាទដើម្បីកុមារហ្នឹងគាត់មានលទ្ធភាពទៅរៀនបានដិតដល់កុមារដែលក្រីក្រហ្នឹងបាទលោកជីកំឋានតែជំនួយកិច្ចការសង្គមដើម្បីបង្កើនទៅដល់ក្រុមពួកគាត់ហ្នឹងក៏មានសារៈសំខាន់ហើយមួយវិញទៀតក៏យើងឃើញថាទៅនឹងការដែលបង្កើននៅកម្រិតជីវភាពបាទរបស់គ្រួសារហ្នឹងថាតើអាចជួយឲ្យគាត់មានមុខរបរឬក៏តកតងទៅនឹងការរកទទួលទានយ៉ាងម៉េចដើម្បីឲ្យគាត់មានជីវភាពសមរម្យយ៉ាងទៅគាត់ឈប់ប្រើប្រាស់កម្លាំងពលកម្មរបស់កូនគាត់ណាហើយនេះជារឿងមួយដែលចាំបាច់ដែរអញ្ចឹងការផ្សព្វផ្សាយការអប់រំបាទក៏សំខាន់ហើយមួយវិញទៀតតកតងទៅនឹងការដែររៀបរាប់ថាបើរឹតបន្តឹងឬក៏ធ្វើការផ្សព្វផ្សាយទៅលើបទឋានតិយុត្តផ្សេងៗទៅដល់កន្លែងដែលផ្ដល់ការងារឲ្យកុមារណាគឺត្រូវរឹតបន្តឹងគឺធ្វើម៉េចកុំឲ្យគាត់ទៅទទួលយកតកតងទៅនឹងកុមារកម្លាំងពលកម្មដែលចែកនៅ
្នុងតែច្បាប់ឬក៏បកតាមផ្សេងផ្សេងនឹងអញ្ចឹងបើសិនជាខាងអ្នកដែលសហគ្រាសឬអីផ្សេងផ្សេងហ្នឹងគាត់មិនទទួលយកកូម៉ាអញ្ចឹងក៏កូម៉ាមិនអាចបម្រើនៅក្នុងវិស័យទាំងអស់ក្នុងផងដែរបាទលោកអំសំអាតបន្ថែមថាចំពោះកូម៉ាយកពេលទំនេរក្រៅការសិក្សាដើរសំលុយឬរកការងារដើម្បីរកកម្រៃជួយគ្រួសារដោយសារជីវភាពក្រីក្ររដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរគួរសិក្សាស្រាវជ្រាវពិនិត្យរោគមធ្យោបាយយ៉ាងណាជួយដល់កុមារដើម្បីកុំឲ្យប៉ះពាល់ដល់សុខភាពប៉ះពាល់ដល់ការសិក្សានិងប៉ះពាល់ដល់ពលកម្មកុមារក្នុងទម្រង់កេងប្រវ័ញ្ចនិងទម្រង់ផ្សេងផ្សេងទៀតលោកកតាអូនចំពោះកុមារដែលដើរលក់ដូរនៅតាមផ្លូវកុមារសុំទានឬមួយក៏កុមារដែលពុំមានទីពំនាក់អាស្រ័យអាជ្ញាធរដែនដីនឹងមានវិធានការធ្វើយ៉ាងណាយើងធ្វើនីតិសម្បទាកុមារនោះទៅមជ្ឈមណ្ឌលស្តារនីតិសម្បទាដើម្បីឲ្យកុមារមានសុវត្ថិភាពមានសុខភាពល្អក៏ដូចជាការរៀនសូត្រផ្សេងផ្សេងបាត់យូកាទឹកចិត្តម្ដាយគ្រប់រូបតែងស្រឡាញ់កូនស្ទើរស្មើជីវិតបើទោះបីកូនស្ថិតក្នុងកលៈទេសៈបែបណាក៏ដោយមិនខុសពីម្ដាយដតីអ្នកស្រីម៉ាកូយស្រឡាញ់កូននិងបានលះបង់គ្រប់យ៉ាងដើម្បីព្យាបាលនិងថែទាំកូនប្រុសដែលមានជំងឺសរសៃប្រសាទតាំងពីកំណើតស្ត្រីមេម៉ាយរូបនេះបានតស៊ូចិញ្ចឹមបីបាច់ថែរក្សាកូនតែម្នាក់ឯងហើយចង់ឃើញកូនប្រុសអាចហាមាត់ហៅខ្លួនថាម៉ែនៅថ្ងៃណាមួយពីទីតាំងជើងភ្នំគូលែនស្រុកបន្ទាយស្រីខេត្តសៀមរាបយើងទស្សនាបទយកការរបស់ជួបនរៈសាខ្ញុំចង់ឲ្យលោកគ្រូជួយមើលកូនខ្ញុំឲ្យបានចេះញ៉ៃឲ្យបានរឹងមាំដូចគេបានមានហូបមានចុកដូចគេឲ្យបានកូនហូបចុកគ្រប់គ្រាន់ដូចគេដូចអែកូនបានរៀនចេះដេញឲ្យបានវាចេះដេញគេបានទៅរៀនបន្តិចក៏អត់ដែរប៉ុន្តែមើលវាចេះនោះម៉ែនេះល្ងងមិនចេះអសតទេដាក់ពួតហើយដល់លក់ទៅថ្ងៃណាក៏លេលើលើដូចនេះយើងវាអត់ចេះអីឲ្យបានតែវាចេះញ៉ៃចេះដឹងថាប្រាប់យើងថាឈឺតែណេះឈឺតែនោះរាល់ពេលដែលវាយំឈឺយើងមិនដេញក៏យើងទឹកភ្នែកចាអាណិតវាស្ថិតនៅក្នុងស្រុកបន្ទាយស្រីនៃខេត្តសៀមរាបស្ត្រីម៉ៅគួយកំពុងរស់នៅក្នុងជីវភាពលំបាកជាមួយនឹងបន្ទុកចិញ្ចឹមកូនប្រុសចំនួន2នាក់ក្នុងចំណោមកូនប្រុសទាំង2នាក់កូនប្រុសពៅរបស់អ្នកស្រីគួយមានបញ្ហាសរសៃប្រសាទតាំងពីកំណើតមកម្លេះដោយសារជំងឺនេះហើយកូនប្រុសពៅរបស់អ្នកស្រីមិនអាចหาស្ដីនិយាយអ្វីបានទាំងអស់ហើយសម្រាប់បំណងអ្នកស្រីគួយចង់ណាស់គឺឲ្យកូនអាចនិយាយប្រាប់ថាកូនឈឺអ្វីហើយក៏ចង់ឮពាក្យថាម៉ែចេញពីមាត់របស់កូនចាតបានប្រាប់ថាហៅថាម៉ែឬក៏ចេះនិយាយថាម៉ែឈឺធ្មេញឬក៏ឈឺត្នេះត្នោះប្រាប់យើងក៏ធូរអារម្មណ៍ដែររឿងថ្ងៃនេះវាឈឺអីក៏វាចេះប្រាប់វាចេះតែយំចេះតែស្រែកដូចវាឃ្លានបាយក៏វាយំទាញចានទាញអីបោកប៉ាណាស្រេចទឹកចេះក៏វាយោដបយោអីម៉ួយទៅអញ្ចឹងវាអសោអីទេពេលតែវាឈឺវាស្រេចយំនេះបានថាទឹកភ្នែកដោយអង្កាលឈឺពោះអង្កាលនេះយំអត់ដឹងកូនឈឺអីទេលៀបតែព្រិញកាលាអត់ដឹងថាវាឈឺអីសប្តាហ៍ថ្ងៃអ្នកស្រីម៉ៅគួយរស់នៅក្នុងផ្ទះដែលសាងសង់ដោយអង្គការមួយជីវភាពជាប្រចាំរបស់អ្នកស្រីគឺត្រូវដើរបេះបោចបន្លែបង្ការដែលដុះជុំវិញផ្ទះទៅលក់ដូរក្រាន់ដោះស្រាយជីវភាពដោយសារតែកូនមានជំងឺប្រចាំកាយអ្នកស្រីម៉ៅគួយត្រូវជួបការលំបាកជាច្រើនពេលចេញទៅបេះបន្លែបង្ការម្ដងម្ដងមានថ្ងៃខ្លះអ្នកស្រីអាចបេះបន្លែបានត្រឹមតែបដូរបាយឲ្យកូនហូបដោយមិនគិតពីក្រពះខ្លួនឯងទាំងណាត់កូនតបីតយ៉ាងណាគ្នាកើតមូលភ្នែកខ្មៅខ្មៅឲ្យដឹងទៅយោទៅចូលឯណាខំជាយាមតស៊ូទៅកាលពីវាងាមកងាមិញដើបេះត្រាប់យោទៅចង់រឹងតាមដប់តាមព្រៃបេះត្រាប់ជីឈ្នួលគេដល់ពេលឥឡូវនេះវាចេះអង្គុយចេះដើទៅ
ទុកចូលថ្ងៃណាបងវាខានរៀនទៅយកវាទៅជួយមើលតើបានបេះត្រាប់គេធូរបន្តិចបើពីទូចមាញ់មំបបយើងក្រកឡងបបយកតើបេះត្រាប់បេះអីគេយ៉ាប់វាអត់ចេះញ៉ៃចេះអីទៅវាឃ្លានអីក៏វាចេះតែស្រែកឃ្លានទឹកក៏ស្រែកឃ្លានបាយក៏ស្រែកបបាក់នៅប៉ុន្តែមិនដេញធ្វើល្មិចវាយើងកិច្ចវាបំផុតកម្មរបស់យើងថាមានពីម៉ានឆ្នាំមុនបាត់ដែលអូននៅទូចតែខ្ញុំដើរលក់ទៅយើងលក់អត់បានទៅអត់មានលុយទិញកោទិញអីហូបចាដល់សុំគេទៅសុំកោគេពីយើងដាច់បាយហូបដាច់កោហូបយើងទៅលក់ទាំងភ្លីងទាំងកោធ្វើម៉េចបានកោឲ្យកូនហូបលក់បានម៉ាក់ 10,000 គឺយើងទិញកោឆ្លៀតទិញកោសុចាត់អត់មកហូបអត់ដល់ស្ចិតចាមួយស្វាខ្ចៅមួយជីកក្តាមបុកស្លឲ្យបានកូនហូបឲ្យតែមានដែរហូបតាបានម៉ាក់ 10,000 គឺផ្ដាច់ផ្ដួលទិញកោឲ្យបានហូបទៅណាមានហូបតែយើងវាមានលទ្ធភាពមានលុយមានកាក់រោបានទិញតិចគ្រាន់តែកូនរៀនគ្រាន់តែតំដួលបន្តិចបន្តិចបើទៅឆ្ងាយក៏យើងអត់មានលទ្ធភាពចារស់នៅសប្តាហ៍ថ្ងៃជាមួយនឹងក្តីសង្ឃឹមតែមួយប៉ុណ្ណោះសម្រាប់អ្នកស្រីគួយគឺក្តីប្រាថ្នាឲ្យកូនអាចនិយាយស្ដីព្រោះបញ្ហានេះហើយអ្នកស្រីសុកចិត្តបេះពីមាត់ពងរត់ពីកសន្សំប្រាក់បន្តិចបន្តួចក្រាន់យកកូនមកពិនិត្យព្យាបាលនៅមន្ទីរពេទ្យក្នុងខេត្តជាប្រចាំពេលទៅពិនិត្យម្ដងពេទ្យខ្លះក៏បានប្រាប់អ្នកស្រីថាកូនខ្វះអាហារូបត្ថម្ភពីកំណើតហើយពេលខ្លះទៀតពេទ្យក៏ថាកូនអ្នកស្រីមិនអាចព្យាបាលបាននោះទេតោបើវាឈឺអញ្ចាតោក៏ពេទ្យបើតែឆ្នាំអុយបង្ការទៅទូចមាញ់លោកគ្រូបើតដោះគូអុយអាអូនកាលពេលវាមកគួរពីគួរអីលោកគ្រូបើអុយដោះគូអុយរហូត3ខែតបើម្ដងបើអីតមើលជើងវា3ខែតម្ដងមើលជើងផងក៏លោកគ្រូបើដោះគូអុយផងពេទ្យកំភៈផាដល់ពេលវាខ្ញុំខានតោដឹងតែ4ឆ្នាំដឹងតែ3ឆ្នាំទៅខ្ញុំខានតោហើយតោក៏ដាច់ដោះគូចាក៏ប្របអុយម៉ាំបបាយម៉ាំឈប់ពីបបាយម៉ាំក៏ហូបបាយចុកបាយធម្មតាលោកគ្រូថាខ្ញុំទៅលោកក្រួយនេះលោកគ្រូថាវាមើលអត់កើតទេព្រោះអីកណត់វាព្រោះអីវាជំងឺពីការខួរក្បាលអាចជំងឺស្អីផ្សាយផ្សាត់ខួរក្បាលចាទៅថាដោយសារអូនអាចជំងឺផ្សាយផ្សាត់ខួរក្បាលនេះបានជើងវាទន់ហើយវាអត់ចេះញ៉ៃហើយវាអត់ចេះទៅពីវារឹងចាមកពីក្បាលទាំងអស់ទៅគេថាមើលអត់កើតទេតបីមើលក៏វាអត់ដោយហើយវាធម្មតាដូចគេណាវានៅតែចេះអីបច្ចុប្បន្នកូនប្រុសអ្នកស្រីគួយមានអាយុ5ឆ្នាំដែលជាអាយុផុតពីការពិនិត្យពីស្ថានភាពជំងឺក្រេះក្រិននិងស្គមស្គាំងដែលជាគម្រោងរបស់អង្គការ Plan អន្តរជាតិប្រចាំនៅក្នុងខេត្តសៀមរាបទោះយ៉ាងនេះក្តីអ្នកស្រីមិនដែលបោះបង់ឱកាសណាមួយនៅពេលដែលអង្គការបានចុះមកផ្សព្វផ្សាយអំពីបញ្ហាសុខភាពកុមារនៅក្នុងមូលដ្ឋាននោះទេនៅក្នុងស្ថានភាពជីវភាពដ៏លំបាកក៏ពិតមែនតែក៏អាចនៅទប់ទល់បានត្បិតមានជំនួយបានក្រីក្របានក្រីក្រនេះហើយដែលអាចឲ្យអ្នកស្រីដោះស្រាយជីវភាពចិញ្ចឹមកូនទាំងទ្វេបានមួយគ្រាមួយគ្រាដោយថាអត់ដែលបានជួយអីទាំងតែដូចថាគាត់ថតបានក្រីក្រអីអុយទៅបានអានហួយបើបានហូបតិចតិចប្រហែលឆ្នាំនេះដែលគាត់ថតអុយរួចបានដែលសម្ដេចជួយប្រាក់មកក៏បានអានហួយឯងទិញមកហូបយើងអត់សូវពិបាកមិនទេបើដែលថាងាណាយើងអស់លុយក៏យើងរោតិចតិចទៅបានបតតមិនអុយដាច់ប៉ិតហ្នឹងពីក្រិនជាងលึกមុនដែលខ្ញុំកូនខ្ញុំនៅទូចខ្ញុំពិបាកខ្លាំងកាលនោះអង្គក៏អត់មានហូបធ្វើស្រូវក៏វាមិនកើតអារោលុយបានណាន់តិចក៏ឆ្លៀតទិញបាយហូបអាកូនឈឺផងឆ្លៀតក៏មើលកូនផងចាសុខភាពនិងអនាម័យ
កម្មវិធីសុខភាពថ្ងៃនេះសូមណែនាំលោកអ្នកស្ដាប់ឲ្យបានស្គាល់អំពីជំងឺផ្លូវចិត្តដ៏ធ្ងន់ធ្ងរមួយដែលហៅជាភាសាបារាំងថា bipolar ឬ bipolar ជាភាសាអង់គ្លេសតើជំងឺនេះមានទម្រង់បែបណានិងមានលក្ខណៈធ្ងន់ធ្ងរបែបណាសូមស្ដាប់បទសម្ភាសន៍រវាងអៀងសុកមិញជាមួយលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតយឹមសុបត្រាឯកទេសវិកលវិជានៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតតើតានេះសូមស្ដាប់បទសម្ភាសន៍ដូចតទៅចាស់ជំរាបសួរលោកសាស្ត្រាចារ្យចាស់បាទជំរាបសួរបាទចាស់នេះខ្ញុំចង់ជំរាបសួរលោកសាស្ត្រាចារ្យថាតើ bipolar ជាភាសាបារាំងជាជំងឺអ្វីឲ្យពិតប្រាកដទៅមិនមែនជាជំងឺធ្លាក់ទឹកចិត្តធម្មតាទេចាស់បាទអរគុណច្រើនណាស់ក្នុងនាមខ្ញុំជាអ្នកឯកទេសមួយរូបខ្ញុំពិតជាមានសេចក្តីសំណងរីកក្នុងការចែករំលែកបាទតក្កិនទៅនឹងជាភាសាបារាំង bipolar នេះហើយជាភាសាអង់គ្លេសថា bipolar disorder ជាភាសាបច្ចេកទេសយើងអត់ដែលមានក្រុមភាសាខ្មែរអរពីចង់សេចក្តីជំងឺមួយនេះទេក៏ប៉ុន្តែបើយើងធ្វើការប្រៀបធៀបជាមួយនឹងជំងឺ depression វាមិនមែនជាជំងឺ depression ទេវាមានសភាពធ្ងន់ធ្ងរជាងជំងឺ depression ទៅទៀតផង bipolar ហ្នឹងគឺប៉ូល2អាប៉ូល1ជាធ្លាក់ទឹកចិត្តហើយប៉ូល1ជាជំងឺ manicបានន័យថាអ្នកជំងឺមានពេលចុះនិងមានពេលឡើងសុបាយខ្លាំងនិងបាក់ចិត្តក៏ខ្លាំងយើងអាចនិយាយអញ្ចឹងបានទេចុះបាទបាទបាទទីទូទៅវាមានស្ថានភាពបែបហ្នឹងជំងឺបាយកូឡាហ្នឹងជួនកាលសភាពនៃអ្នកជំងឺមានស្ថានភាពធ្លាក់ទឹកចិត្តពីអតីតកាលពីអតីតកាលវាអាចមួយសប្តាហ៍វាអាចមួយខែឬក៏ច្រើនជាងនេះដែលមានលក្ខណៈយើងអាចបាទថា major depression មានន័យថាការបាក់ទឹកចិត្តធ្ងន់ធ្ងរមានប៉ូល1នៅពីអតីតកាលហើយមកបច្ចុប្បន្នកាលដែលកំពុងជួបជាមួយគ្រូពេទ្យអ្នកជំងឺអាចបង្ហាញស្ថានភាពមួយទៀតប៉ូល1ទៀតដែលយើងហៅថា mania ជាភាសាអង់គ្លេសឬក៏ mania ជាភាសាបារាំងក៏អាចមាន hypomania ឬយើងហៅថាអ៊ីពូមេនីយ៉ាបាទដែលនៅចំពោះបច្ចុប្បន្នមានន័យថាពីអតីតកាលមានហៃផូមេនីយ៉ាឬកូមេនីយ៉ាហើយបច្ចុប្បន្នកាលដែលអ្នកជំងឺកំពុងតែជួបជាមួយអ្នកជំនាញឯកទេសវិកលជាមានសញ្ញា major depression នេះបើយើងនិយាយពីស្ថានភាពរបស់អ្នកជំងឺពីអតីតកាលនិងមកបច្ចុប្បន្នបាទអញ្ចឹងតើគេធ្វើដូចម្ដេចទើបអាចសម្គាល់និងកំណត់ថាកំពុងតែមានបញ្ហា bipolar នេះចា៎បាទអរគុណខ្លាំងណាស់នេះជាសំណួរដ៏មានសារៈសំខាន់សម្រាប់បងប្អូនជាពិសេសអាណាព្យាបាលគ្រួសារអង្កេតទៅលើសមាជិកគ្រួសារអង្កេតទៅអ្នកជាទីស្រឡាញ់ថាតើគាត់កំពុងមានស្ថានភាពជំងឺផ្លូវចិត្តដែលមានឈ្មោះថា bipolar នឹងដែរឬអត់ត្រង់ថ្ងៃនេះហើយដែលបងប្អូនយើងត្រូវគិតឲ្យច្បាស់វាមានប៉ូល2ដូចខ្ញុំបានជម្រាបចា៎អញ្ចឹងប៉ូលទី1អាចនិយាយបានថាជាប៉ូលធ្លាក់ទឹកចិត្តហើយសញ្ញាធ្លាក់ទឹកចិត្តយើងបានស្គាល់យើងបានដឹងខ្លះហើយអ្នកដែលមានបាក់ទឹកចិត្តដែលយើងអាចនិយាយថាប៉ូលនៅអតីតកាលរីឯប៉ូលមួយទៀតយើងហៅថាមានគឺអ្នកជំងឺមានសុខភាពប
ុយពីម៉ាទៅវិញស្ទុយពីតាមទៅវិញគឺអារម្មណ៍គាត់គឺឆាប់កើនឡើងវាទៅជាអារម្មណ៍គាត់សប្បាយអារម្មណ៍គាត់នឹងគឺបាក់លាងានជ្រុលហើយមានកម្លាំងពលាំងនឹងខុសពីកាលនៅទៀតទឹកចិត្តដែលអត់ទៅមានកម្លាំងទន្ទឹមនឹងនោះគឺគាត់មានគេហៅថាភាពអស្ចារ្យអំនួតខ្លួនឯងរហូតដល់មានករណីដែលវាធ្ងន់ធ្ងរមែនទែនទៅវាអាចនឹងមានសញ្ញាវិកលចរិតគេហៅថាបេតិកសិនទូមដែលអាចនឹងមានសញ្ញាមមៀលហើយយើងនិយាយថាមមៀលឬក៏មមៀលឃើញហើយអ្នកជំងឺជាទូទៅនិយាយច្រើនបាទនិយាយពីរឿងមួយទៅរឿងមួយហើយដូរប្រធានបទហ្នឹងរហ័សលឿនដែលធ្វើឲ្យទូសន្តានីមួយគាត់ពិបាកក្នុងការជែកជាមួយគាត់ពិបាកក្នុងការចាប់ការសន្តានីហ្នឹងពីពួកអ្នកជំងឺត្រូវនិយាយច្រើនហើយរឿងមួយទៅរឿងមួយរឿងមួយទៅរឿងមួយនេះជាអាការៈនៃពលមួយទៀតអាចថាមានញាក់ឬក៏អង់គ្លេសអាចថាមីនីបាទចាចាជាទូទៅលោកសាស្ត្រាចារ្យនាងខ្ញុំសង្កេតឃើញថាអ្នកដែលមានអាការៈជំងឺបាយប៉ូឡានេះនៅពេលដែលគេទៅស្វែងរកគ្រូពេទ្យនិងជំនួយគឺច្រើនតែនៅពេលដែលខ្លួនឯងកំពុងតែធ្លាក់ទឹកចិត្តខ្លាំងមិនថាអញ្ចឹងហ៎ចាប៉ុតប្រកបណាស់និយាយជាទូទៅអ្នកជំងឺបាយប៉ូឡាគឺមានឱកាសដែលគាត់អញ្ជើញទៅជ្រើសរើសសេវាដើម្បីធ្វើការព្យាបាលក្នុងឱកាសគាត់មានលក្ខណៈក៏ប៉ុន្តែយើងអាចនិយាយមួយជ្រុងថាគាត់អាចមានស្មារតីនឹងទៅទទួលយកសេវាក៏ប៉ុន្តែនៅពេលដែលគាត់បាក់ទឹកចិត្តខ្លាំងគឺគាត់អស់សង្ឃឹមគឺគាត់មិនជ្រើសរើសយកសេវាទៀតទេគឺគាត់មានអារម្មណ៍តែម្យ៉ាងគឺគាត់ត្រូវតែធ្វើអត្តភាពខ្លួនឯងដោយវិធីសាស្ត្រតាមដែលគាត់ជ្រើសរើសដូចជាការលេងឆ្នាំឲ្យច្រើនហើយឆ្នាំនោះអាចជាឆ្នាំពេទ្យឬក៏ឆ្នាំសម្រាប់សត្វល្អិតឬក៏អាចនឹងមានលូតពីលើអាគារឬពីស្ទៀនលាក់នឹងលាក់នេះគឺជាការស្វែងរកសេវាដោយឡែកនៅពេលដែលគាត់នៅពូននីវៀសម្រោឃើញណាស់ជាបទពិសោធន៍របស់ខ្ញុំបាទក្នុងនាមជាអ្នកឯកទេសវិទ្យាតែគាត់មានអានីនីនឹងហើយដើរទៅរកសេវាព្យាបាលពីពួកគាត់តែងតែតាំងខ្លួនតែងតែអួតខ្លួនតែងតែគិតថាខ្លួនអស្ចារ្យហើយមានសកម្មភាពមកបាទចាអញ្ចឹងហើយបានជាថាអ្នកជំងឺទៅជ្រកគ្រូពេទ្យនោះសឹងតែថាដល់ដំណាក់កាលចង់ធ្ងន់ធ្ងរទៅហើយមិនថាអញ្ចឹងហ៎ចាបាទអរគុណណាស់នៅដល់ចំណុចត្រង់កន្លែងតាមទฤษฎីគឺអ្នកជំងឺបាយប៉ូឡាជាដាច់ខាតគឺតម្រូវឲ្យមានការសម្រាកពេទ្យគេហៅថាការសម្រាកពេទ្យគឺជាការចាំបាច់ពីព្រោះសភាពនៃអ្នកជំងឺបាយប៉ូឡាបើសិនជាខ្ញុំធ្វើការព្រៀបធៀបវាអាចមុនជាងជំងឺធ្លាក់ទឹកចិត្តឲ្យវាអាចក្រោមជំងឺវិកលចរិតនេះបើយើងនិយាយច្រឡោះរវាងជំងឺធ្លាក់ទឹកចិត្តនិងជំងឺវិកលចរិតជំងឺមុនស្គរនៃផ្លូវចុះតើជំងឺនឹងអាចទទួលបានការព្យាបាលនិងអាចព្យាបាលបានដែរឬចាអរគុណច្រើននេះគឺជាចំណុចសំខាន់មួយទៀតហើយដែលអ្នកដែលមានជំងឺបាយប៉ូឡាចាំបាច់ណាស់សមាជិកគ្រួសារឬក៏អាណាព្យាបាលត្រូវបញ្ជូនទៅមន្ទីរពេទ្យជំងឺនេះយើង
ិបាលបាដាក់ស្បោយឬក៏បន្តការស្បោយពុយវេដែលមិនអាចមកបានកាលដែលអ្នកជំងឺចាប់ផ្ដើមពីដំបូងនេះថាពីលេខឈឺមកជួបពេទ្យដំបូងក្នុងកម្រិតមួយដែលធ្ងន់ធ្ងរគឺឆ្នាំដល់ទូនាទីសំខាន់ណាស់ដែលធ្វើឲ្យអ្នកជំងឺនេះងាយនឹងប្រឡប់មកធម្មតាវិញប៉ុន្តែក្រោយពីការបានមកធម្មតាវិញការចូលរួមក្នុងការព្យាបាលនោះគឺការព្យាបាលដោយចិត្តសាស្ត្រប្រសាការព្យាបាលដោយការប្រឹក្សាអមជាមួយការលើកទឹកចិត្តពីក្រុមគ្រួសារឬក៏ពីមិត្តភ័ក្តិថែមទាំងមានកិច្ចការផ្សេងទៀតដែលអ្នកជំនួយត្រូវប្រតិបត្តិអ្នកជំនួយត្រូវតែគោរពតាមការណែនាំពីអ្នកជំនាញឧទាហរណ៍រៀនគ្រប់គ្រងការប្រើប្រាស់ក្នុងចិត្តរៀនធ្វើឲ្យផ្លូវចិត្តស្អាតស្ងប់តាមបែបទេសទីខ្លះដំណើរសំខាន់ខ្លះអាចស្ដាប់ពធឬក៏ការធ្វើសមាធិដើម្បីឲ្យទទួលបានចិត្តនឹងមានសន្តិភាពចិត្តនឹងវិបិនហើយកំញាក់ចប់នៅរាល់រឿងបច្ចុប្បន្នក៏រៀនទទួលយកការពិតនៅក្នុងស្ថានភាពរស់នៅក្នុងជីវិតរបស់គាត់បាទជាជាងនេះខ្ញុំសូមថ្លែងអំណរគុណលោកសាស្ត្រាចារ្យណាដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI ធ្វើបទសម្ភាសន៍ស្ដីអំពីជំងឺ bipolar ជាភាសាបារាំងឬក៏ហៅថា bipolar ជាភាសាអង់គ្លេសលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI បានឈានមកដល់ទីបញ្ចប់អរគុណធីវ៉ាន់ដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសខ្ញុំបាទសាមដំនិងសាការីនៃការផ្សាយជាខេមរៈភាសាសូមអរគុណនិងសូមជម្រាបលា